ខ្ញុំទាំងអស់គ្នាស្រឡាញ់សន្តិភាពនិងការអភិវឌ្ឍគាំទ្រសម្ដេចតេជោហ៊ុនសែនគាំទ្រសម្ដេចធិបតីហ៊ុនម៉ាណែតយើងខ្ញុំទាំងអស់គ្នាជាមន្ត្រីរាជការនិងកងកម្លាំងប្រដាប់អាវុធនៃរដ្ឋបាលខណ្ឌកំពតរាជធានីភ្នំពេញសូមប្រកាសគាំទ្រទាំងស្រុងសារពិសេសសម្ដេចតេជោហ៊ុនសែនកាលពីថ្ងៃទី12ខែសីហាឆ្នាំ2024ស្ដីពីតំបន់អភិវឌ្ឍដីកោ PTA យើងខ្ញុំទាំងអស់គ្នាសូមប្រកាសថាក្រមការរួមតាមរូបមន្តបបដើម្បីរួមរួមនៃរដ្ឋាភិបាលស្របច្បាប់តែការចេញពីការបោះឆ្នោតតាមឯកភាពប្រជាធិបតេយ្យយើងខ្ញុំទាំងអស់គ្នាសូមគាំទ្រយ៉ាងពេញទំហឹងដល់រាជរដ្ឋាភិបាលកម្ពុជាអាជ្ញាធរគ្រប់ថ្នាក់កងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទគ្រប់ផ្នែកក្នុងការចាត់វិធានការទៅតាមតំបន់ដើម្បីរក្សាការគ្រប់គ្រងនៅសេរីភាពសន្តិសុខជារៀបរយសង្គមជាធានាសន្តិសុខរបស់ប្រជាជនកម្ពុជាអរគុណសន្តិភាពធានាសន្តិភាពទៅជាការអនុវត្ត ដាស់តឿនក្នុងទីនេះខ្ញុំក៏ណាខ្ញុំមិនមានបំណងអ្វីផ្សេងក្រៅតែពីយើងចេះស្គាល់ខ្លួនឯងចេះរក្សាឲ្យបាននៅសុខសន្តិភាពវប្បធម៌ប្រពៃណីទំនៀមទម្លាប់ជំនឿសាសនារបស់ខ្លួនបានន័យថាបុរាណគឺថាមិនទំនើបបើសម័យគឺថាមិនមែនជារបស់គេគឺថាបើយើងរក្សាបុរាណកុំឲ្យបុរាណនឹងវាទំនើបរហូតដល់បាត់បង់អ្វីដែលគេថាជាបុរាណហើយបើជាសម័យនោះកុំឲ្យសម័យនោះវាជាសម័យរបស់គេ អធិរតនតយសៈអន្តិមិខ្ញុំបកណាម្ចាស់សូមធ្វើការក្រាបនមស្ការពោះប្រជុំ3នៃព្រះត្រៃរតន៍មានព្រះពុទ្ធរតនៈព្រះធម្មរតនៈព្រះសង្ឃរតនៈដោយសេចក្តីគោរពសេចក្តីចេះថ្លាកោបក្រែងក្រៃលែងសពសពកាលនមស្ការថ្វាយបង្គំពោះព្រះព្រហ្មាភិរតកៅកនព្រះពោធិវិមលពោធិវង្សាវិមលព្រះមេគុណខេត្តពោធិ៍សាត់ជាទីគោរពសក្ការៈ ក្រាបថ្វាយគុំព្រះគ្រូធម្មសារណោគ្រូចរិកាវ័នពៀនញែងនមស្ការថ្វាយគុំពោះព្រះរាជាគណៈព្រះមន្ត្រីសង្ឃគុណព្រះមន្ត្រីសង្ឃអនុគុណព្រះថេរានុថេរៈគ្រប់ព្រះអង្គជាទីគោរពសក្ការៈនមស្ការដោយគោរពពោះព្រះគ្រូប្រផាត់សនសារធម្មចៅគណៈអំពើមកពីព្រះរាជាណាចក្រថៃក្រាបថ្វាយគុំដីរាប់អានពោះលោកអ្នកមានអាយុ សង្ឃគ្រប់ព្រះអង្គសាមណនិស្សិតដែលសិក្សារៀនសូត្រនៅក្នុងពុទ្ធិកអនុវិទ្យាល័យពោធិ៍សាត់ក្រុងពោធិ៍សាត់ធ្វើសេចក្តីរាប់អានពោះអស់លោកជាអិសរាធិបតីនៃដើមទានធានដើមបុណ្យទាំងអស់ជាពិសេសបាសកកែវយងនិងបាសិកាសុកសុនរីឯកឧត្តមសំសរ័ត្ន លោកទាវលីសុធារីពមហាបាសិកាពុទ្ធសាសនុបត្ថម្ភនេះជាអិសរាធិបតីសម័យដើមទានធានដើមបុណ្យចាត់ចែងកើតឡើងជាបុណ្យផ្កាប្រាក់មហាសាមគ្គីនាំមកនៅថវិកាផ្សេងផ្សេងដែលជាសទ្ធាទឹកចិត្តរបស់អស់លោកជាបរិស័ទជួសជុលដំបូលសាលារៀនសាលាពុទ្ធកអនុវិទ្យាល័យ ដោយសារតែការកសាងមកយូរហើយគេថាមានភាពទើបទ្រោមលិចប្រហោងធ្លុះខ្លះដោយរដូវកាលទៅទ្រាំរុករៀនចេះជរាចេះឈឺបីដូចជាមនុស្សយើងចឹងដែរកាលណាមនុស្សយើងមាននៅសេចក្តីចាស់ចម្រើនដោយវ័យទៅរោគទាំងឡាយក៏បៀតបៀនយ៉ាងណាមិញសំណង់អាគារមិនថាសំណង់អាគារសាសនាក្តីសំណង់អាគារផ្សេងផ្សេងក្តីដែលបានកសាងហើយកាលណាតែប្រើប្រាស់យូរទៅគឺថាមានភាពខូចទ្រុឌទ្រោមទៅយ៉ាងនឹងដែរដូច្នេះហើយគឺថាបរិស័ទលោកត្រូវកលេចទៅមើលការជួសជុលនៅសំណង់អាគារទាំងអស់នោះព្រោះថាហេតុដូចម្ដេចទើបចាំបាច់ជួសជុលថាកាលណាបើយើងឆាប់ជួសជុលទៅថាអាចនឹងប្រើការជាប្រយោជន៍បន្តបានទៅទៀតវែងឆ្ងាយប៉ុន្តែបើយើងមិនឆាប់ក្នុងការជួសជុលទេយូរមិនឆាប់ទៅនឹងខូចរហូតដល់ប្រើការលែងកើតអញ្ចឹងតន់ការជួសជុលចំណាយតិចគឺថាយើងល្មមសំនឹងនាំគ្នាមនីមនីជួសជុលកែតម្រូវឲ្យហើយជាជាងដល់តែខូចរហូតដល់ប្រើប្រាស់លែងកើតអានឹងត្រូវការកសាងថ្មីគឺថា សំណង់ដែលត្រូវជួសជុលនេះចាយថវិកាតាមដែលលោកប្រធានមន្ទីរធម្មការលោករាយការណ៍មកថាប្រមាណជា80000ដុល្លារប៉ុណ្ណឹងណាចិត្តចិត្តចិត្តតែ90000ហ្នឹងប៉ុណ្ណឹងក៏នៅតិចបើតែចាំធ្វើថ្មីប្រាក់ប៉ុណ្ណឹងធ្វើមិនគ្រាន់ទេធ្វើមិនហើយទេត្រូវការប៉ុណ្ណឹង3 4ដងទៅទៀតនោះទើបអាចធ្វើបានហើយធ្វើហើយមិនដឹងទៅហើយបានទំហំប៉ុនគ្នានឹងទៀតឬក៏អត់ហើយសំណង់សាសនាឥឡូវហ្នឹងគឺថាយ៉ាប់កាលណាតែមានអាយុកាលចាប់ទៅពី50ឆ្នាំឡើងគឺតែក្រសួងត្រូវការពិនិត្យពិច័យអភិរក្សជាសម្បត្តិជាតិណែជាសម្បត្តិមនុស្សជាតិជាជាតិអញ្ចឹងគឺថាកាលណាតែចុះបញ្ជីអីរួចរាល់អស់ហើយគឺថាវាយមិនបានគឺថាកំតិចមិនបានទេអញ្ចឹងដោយតែវត្តទាលញែកនេះអញ្ចឹងគឺថាដីមានតែធំអីប៉ុន្មានហើយកាលណាតែទុកសំណង់នឹងឲ្យទ្រុឌទ្រោមទៅមិនឆាប់ជួសជុលមិនឆាប់កែតម្រូវដល់តែពេលខូចអស់មិនអាចប្រើប្រាស់បានដល់តែសំណង់នឹងចាស់អាយុកាលដល់កំណត់ដែលគេហាមឃាត់ក្នុងការកំទេចគឺថាមិនដឹងជាគិតយ៉ាងណាទេអាហ្នឹងទី1សំណង់ចាស់មិនអាចប្រើប្រាស់បានទី2បើចង់ធ្វើថ្មីអត់ដីធ្វើព្រោះថាมันអាចដកសំណង់ចាស់ចេញបានអញ្ចឹងបានថាត្រង់នេះជារឿងដែលយើងជាបរិស័ទក៏បីជួយគិតគ្នាជាមួយនឹងព្រះសង្ឃវិស័យសាសនាលោកបីត្បិតតែលោកគិតគូរហើយប៉ុន្តែចលករដែលនៅពីក្រោយខ្នងធំបំផុតគឺបរិស័ទនឹងឯងជាពិសេសបរិស័ទនៅមូលដ្ឋាននឹងឯងយើងទៅកាប់បំពង់រងចាំទឹកភ្លៀងមកក្នុងរដូវប្រាំងមានសភាពយ៉ាងណាគឺតែយើងអង្គុយចាំបរិស័ទពីខាងក្រៅមកជួយយើងដល់មូលដ្ឋានយើងគឺមិនងាយទេបន្តតែបរិស័ទក្នុងមូលដ្ឋាននឹងខ្នះខ្នែងមនីមនីជួយគ្នាចាត់ចែងដើម្បីជាប្រយោជន៍ដល់ព្រះសាសនាប្រយោជន៍ដល់ព្រះសាសនាក្នុងទីនេះសំដៅលើអ្វីទៅណោះតែប្រយោជន៍ក្នុងព្រះសាសនាទីនេះគឺថាសំដៅលើការសិក្សារៀនសូត្ររបស់សាមណនិស្សិតដែលជាព្រះសង្ឃជាចំណែកដែលចេញទៅពីកូនចៅរបស់យើងនឹងឯងដូចតែក្នុងអនុវិទ្យាល័យក្រុងពោធិ៍សាត់អញ្ចឹងណាមានព្រះសង្ឃមកពីស្វាយរៀងណាមកបួសនៅឯហ្នឹងអត់ទេមានព្រះសង្ឃមកពីបៃលិនឯណាមកបួសនៅឯហ្នឹងអត់ទេគឺថាដល់ច្រើនហ្នឹងគឺថាចេញពីស្រុកចេញពីសង្កាត់ចេញពីឃុំពីភូមិក្នុងខេត្តពោធិ៍សាត់ហ្នឹងឯងហើយអ្នកទាំងអស់ហ្នឹងព្រះសង្ឃគ្រប់ព្រះអង្គដែលលោកបានចេញពីមូលដ្ឋាននឹងមកបួសព្រោះថាព្រះអង្គខ្លះលោកមាននៅឧបនិស្ស័យក្នុងព្រះសាសនាព្រះអង្គខ្លះទៀតសោតលោកចង់មកផ្ញើជីវិតក្នុងព្រះសាសនាដើម្បីនឹងបានសិក្សារៀនសូត្រឲ្យមានចំណេះចេះដឹងគ្រាន់តែនឹងបន្តការចេះដឹងនេះជួយដល់ខ្លួនព្រះអង្គផងក៏ដូចជាជួយដល់វិស័យសង្គមជាតិសាសនាផ្សេងតាមរយៈឧបនិស្ស័យរបស់ព្រះអង្គផងទាំងអស់នេះសិតតែជាកុលបុត្រខ្មែរដែលព្រះអង្គចេញចាកត្រកូលគ្រប់វណ្ណៈមកបួសក្នុងសាសនានេះគឺថាប្រយោជន៍ក្នុងការអប់រំនៅស្មារតីភាពចេះដឹងរបស់ព្រះអង្គដើម្បីជាចំណែកមួយជាធនធានមួយក្នុងប្រទេសកម្ពុជាយើងទាំងនោះសោតទៀតគឺថាកលេទៅមើលសាមណនិស្សិតព្រះសង្ឃគ្រប់ព្រះអង្គយើងឃើញថាកាលដែលយើងបានមកបួសនៅក្នុងទីនេះគឺថាអាស្រ័យនឹងបរិស័ទជាអ្នកទ្រទ្រង់អញ្ចឹងហើយបើសិនជាយើងបួសអាស្រ័យនៅបរិស័ទជាអ្នកទ្រទ្រង់គឺក៏បីធ្វើខ្លួនយ៉ាងណាឲ្យប្រពៃទៅតាមអ្វីដែលបរិស័ទលោកគិតរំពឹងអំពី យើងដែលជាអ្នកបួសនេះព្រោះថាអ្នកបួសនេះមិនបានទៅបើកក្រុមហ៊ុនរោងចក្រធ្វើពលករសំណង់រត់តុលាងចានអ្នកស្រុកឯណាដើម្បីនឹងរកថវិកាឬក៏ធនធានដើម្បីបន្តការសិក្សាទេគឺថាអាស្រ័យលើសទ្ធារបស់បរិស័ទដែលមានជឿជាក់ចំពោះព្រះសាសនាជឿជាក់លើភាពដែលប្រកាន់ខ្ជាប់ថាខ្លួនជាសាមណៈនឹងឯងក៏ទំនប់បំរុងដោយបច្ច័យទាំងឡាយណា4ហើយយើងយកបច្ច័យទាំងឡាយនោះមកទំនប់បំរុងជីវភាពប្រចាំថ្ងៃក្នុងភេទជាបព្វជិតបន្តការសិក្សារៀនសូត្រអញ្ចឹងសូមឲ្យព្រះអង្គគ្រប់ព្រះអង្គកាលណាបើបានបួសបានសិក្សារៀនសូត្រហើយគឺសូមឲ្យព្រះអង្គគ្រប់ព្រះអង្គកបីលៃយ៉ាងម៉េចរក្សាឲ្យបាននៅអភិសមាចារសេចក្តីសន្តោសសង្រួមនៅក្នុងព្រះវិន័យដើម្បីជាប្រយោជន៍ដល់ព្រះសាសនានឹងផងដើម្បីជាប្រយោជន៍ដល់បរិស័ទដែលជាអ្នកខំលះបង់នៅទ្រព្យធនធានច្រើនប្រការផងបកណាគុណម្ចាស់ហើយកាលដែលបានបួសជារឿងក្រមួយហើយតែបើបានបួសហើយមិនបានសិក្សានោះគឺថាសឹកតែជារឿងដែលក្រលំបាកទៅទៀតយើងមើលសប្តាហ៍ថ្ងៃប្រសង់ទូទាំងប្រទេសយើងគឺថាមានចំនួនកើនឡើងដល់តែជាង 70000 អង្គក្នុងនោះគណៈមហានិកាយរបស់យើងមាន 60000 ព្រះអង្គជាងសល់ប្រមាណគឺគណៈធម្មយុត្តិកនិកាយក្រណប្រសង់ច្រើនជាងប៉ូលីសក្នុងប្រទេសយើងទៀតយ៉ាងណាច្រើនជាងប៉ូលីសក្នុងប្រទេសយើងទៀតត្រីនគរបាលមានមិនដល់នឹងទេហ្នឹងហើយអញ្ចឹងកាលដែលមានចំនួនច្រើនប៉ុណ្ណឹងគឺថាក៏លេខទៅគឺឃើញតែម្ដងឃើញថាក្នុងប្រទេសនេះមានប្រសង់អញ្ចឹងតែមកអញ្ចឹងភ្នែកមហាជនក៏លេខក្នុងប្រទេសយើងទៅគឺថាឃើញប្រសង់អញ្ចឹងតែមកអញ្ចឹងហើយប្រសង់នេះក៏ជាទីចាត់ចិត្តនៃភ្នែករបស់មហាជនដែរចឹងហើយបើកាលណាប្រសង់ធ្វើខ្លួនឲ្យប្រសចាអំពីទិសដៅរបស់ព្រះសាសនាទេគឺថាមហាជនក៏លេខទៅឃើញតែម្ដងហើយដល់ឃើញហើយសទ្ធាក៏ធ្លាក់ចុះការនិន្ទាក៏មានកើតច្រើនធ្វើឲ្យបរិស័ទខ្សោយនៅសទ្ធាហើយកាលណាបរិស័ទខ្សោយនៅសទ្ធាគឺថាពិបាកសម្រាប់ប្រសង់ទូទាំងប្រទេសហ្នឹងក្នុងការគង់នៅក្នុងប្រភ្នោះដើម្បីបន្តការសិក្សាអីហ្នឹងគឺថាពិបាកឥឡូវហ្នឹងគឺថាប្រព័ន្ធបច្ចេកវិទ្យាទំនើបផ្សេងផ្សេងគឺថាប្រសង់យើងមានហើយរបស់ប្រើប្រាស់ដូចថាជាទូរស័ព្ទជាកុំព្យូទ័រ laptop ស្អីផ្សេងផ្សេងហ្នឹងគឺថាមានគឺថាអ្នកស្រុកមានអីហ្នឹងគឺថាយើងមានអញ្ចឹងដែរប៉ុន្តែយើងខុសពីអ្នកស្រុកត្រង់ថាយើងប្រើប្រាស់វត្ថុទាំងអស់នោះដើម្បីជាប្រយោជន៍ដល់ព្រះសាសនាដើម្បីការអនុគ្រោះដល់ការសិក្សារៀនសូត្ររបស់យើងព្រះអង្គលៃយ៉ាងម៉េចកំបីក៏បីប្រើប្រាស់វត្ថុទាំងអស់នោះឲ្យទៅជាគ្រឿងល្បែងឲ្យទៅជាគ្រឿងលេងព្រោះថាល្បែងនឹងឡើយតែតែមានវិភាកព្រះអង្គប្រកាសសម្ដែងថាជាសត្រូវដល់កុសលធម៌តែកាលណាយើងខ្វះការពិចារណាទៅឃើញប្រសក់លោកលេងធ្វើមិនក៏បានអីក៏បានតែយើងប្រសង់ទៅលេងតាមដែរអានោះវាទៅជាគ្រឿងល្បែងគ្រឿងល្បែងដែលតែខ្ញុំកណ្ដាលចេះតែអង្គុយទៅឮទៅឃើញទៅខ្ញុំកណ្ដាលចេះតែសង្វេគជំនួស បានមានសំណួរខ្លះគេសួរថាព្រះអង្គហើយណែខ្ញុំកណ្ដាលឃើញប្រសង់លោកផុសបង្ហោះបង្ហើវីដេអូខ្លះទៅគេថាដាក់ចម្រៀងទុំទាវអីអញ្ចឹងទៅណាទៀតណាអាហ្នឹងវាយ៉ាងម៉េចដែរខ្ញុំកណ្ដាលក៏មិនមាត់អីទេតែឃើញថាយ៉ាងណាក៏តាមអធិស្ឋានមើលដល់ការសំគួរប៉ុន្តែខ្ញុំកណ្ដាលខ្ញុំចេះតែចង់កលេមកប្រសង់សាមណៈរបស់យើងដែលជាអ្នកគិតគូររឿងនឹងបន្តិចថារឿងទុំទាវនេះណាជារឿងរបៀបម៉េចទៅតែរឿងទុំទាវនេះតែជារឿងដែលប្រសង់សុកចិត្តចាក់ភ្នោះព្រោះស្រីមិនមែនសុកចិត្តចាក់ភ្នោះព្រោះបញ្ហាការពារទឹកដីព្រោះបញ្ហាជួយប្រទេសជាតិឬយ៉ាងម៉េចអីអត់ទេគាត់ថាទុំនឹងគឺមោទកភាពត្រង់ថាខ្លួននឹងគឺសឹកទៅព្រោះតែស្រីឲ្យសុកចិត្តស្លាប់តែស្រីត្បិតតែក្នុងនោះចំណុចល្អថាវាមានហើយស្មោះស្នេហ៍មួយនឹងមួយនោះតែស្លាប់អស់ប្រមាណពូជទៅគ្រាន់តែរឿងហ្នឹងអជូនម៉ឺនងួនពូជដូនផាន់ហ្នឹងគេថាភ្ជួរនឹងហទេសគោអទេសកបីដល់ស្លាប់អស់ប្រមាណពូជចឹងទៅអញ្ចឹងគឺថាយើងជាប្រសង់ហ្នឹងអាម៉េចតែថាដាក់អញ្ចឹងហ្នឹងប្រងសឹកទៅព្រោះស្រីអញ្ចឹងដែរឬអាម៉េចហើយបើបានតែសឹកហើយយ៉ាងម៉េចប្រងណែធ្វើខ្លួនហ្នឹងឲ្យវិនិច្ឆ័យដូចទុំហើយទាវអញ្ចឹងដែរទៅឬក៏យ៉ាងម៉េចខ្ញុំកណ្ដាលខ្ញុំប្រគេនទីនេះមិនមែនតែថារករឿងអីទេទេណាតែពលឺច្រើនពេកទៅមិនបានដាស់ទៀនខ្លះក្រែងលោវិរិទ្ធយូរយូរទៅវាគិតតែយូរយូរទៅអញ្ចឹងទៅទេព្រះអង្គហើយកាលដែលបួសនឹងគូនឹងសឹកនឹងគឺត្រឹមត្រូវហើយគ្មានអ្នកណាដែលថាហ៊ានប្រកាសខ្លួនថានឹងទៅរហូតអស់មកជីវិតនឹងគឺថារកស្មានមិនបានចាប់មិនត្រូវគឺថាអត់អាចទេប៉ុន្តែបើព្រះអង្គជលជាលក្ខសាសិក្ខាបទហើយយើងក៏បីតែធ្វើជាគំរូរបស់យុវជនធ្វើជាគំរូរបស់អ្នកផងមិនន័យថាបើលាចាកទៅក៏ថាយើងលាចាកដោយសមរម្យនឹងហើយយើងទៅលាចាកក្នុងកតបកិច្ចថាខ្ញុំត្រឡប់ទៅធ្វើការតាមក្រសួងស្ថាប័នមន្ទីរដើម្បីជាប្រយោជន៍ឲ្យដល់សង្គមជាតិអ្វីវិញផងនឹងហើយហើយរឿងប្រពន្ធរឿងកូនក៏ណាតែលាចាកឲ្យគេមិនហាមឃាត់អីទេប៉ុន្តែយើងកុំលើកតម្កើងឲ្យមើលទៅថាវាកក្រឹកកក្រែងអីពេកណាកុំឲ្យថាយើងចេញពីភ្នោះយើងដឹងណាទាំងអស់នោះជាអន្ទាក់របស់វត្តដាក់ប៉ុន្តែដល់ទៅពេលយើងត្រឡប់ក្រោយវិញយើងទៅជាលើកតម្កុំតម្កើងអន្ទាក់របស់វត្តដាក់នឹងវិញក៏វាមិនជាល្អមើលទេតែជាប់វាជាប់ហើយប៉ុន្តែថាចេះលាក់ខ្លះទៅណោះណាកុំបង្ហាញអីពេកហ្នឹងហើយកុំបង្ហាញអីពេកស្ងាត់ស្ងាត់ទៅគេមិនអីទេហ្នឹងហើយព្រោះយើងលាចាសិក្ខាបទទៅហើយមិនអ្នកណាគេទៅចិនឆ្អន់អីទេទេមានដល់ប្រពន្ធមួយប្រពន្ធពីរអាម៉េចក៏ថាស្រេចតែយើងទៅដែរគេថាឲ្យចេះស្ងាត់កុំតម្កុំតម្កើងបញ្ហាអស់ហ្នឹងឲ្យគេគិតថាអូដាក់បួសហ្នឹងវាសិតតែអញ្ចឹងព្រោះតែឃើញមួយហើយគឺថាបើអត់និយាយមួយហ្នឹងទេច្រើនតែនិយាយទាំងអស់ហើយតែដោយខ្ញុំកណាដោយព្រះនិគុណដោយអីទាំងអស់ហ្នឹងទោះគេថាអ្នកបួសសិតតែអញ្ចឹងជួនកាលព្រះមេគុណព្រះអង្គចំណាយប្រភ្នោះមកជីវិតសម្រាប់ប្រយោជន៍ជាតិនិងសាសនាទៅខុសនឹងពាក្យគេថាអ្នកបួសសិតតែអញ្ចឹងដាច់ប្រសង់គ្រប់ព្រះអង្គអី គ្រូធម្មមេចាល្បីល្បីព្រះអង្គដែលលោកលះបង់កាយពលក្នុងមួយជីវិតសម្រាប់តែភ្នោះហ្នឹងគឺថាបើអត់តម្លៃនឹងយើងម្នាក់ពីរនាក់ដែរទៅបន្ទោសបន្អាប់ដោយភាពភ្លៀងភ្លាត់សតិរបស់យើងយើងសឹកពីភ្នោះទៅយើងធ្វើគំរូដូចជាជ័យប្រាជ្ញដូចជាអីចឹងទៅណាហ្នឹងហើយដូចគុលល្បីល្បីដែលថាចេញពីភ្នោះបានទៅចូលរួមចំណែកក្នុងការជួយសង្គមជួយសាសនាជួយវប្បធម៌អីអីចឹងទៅកុំចាកពីភ្នោះដើរតាមគំរូទុំអីហ្នឹងគេមិនស្ងប់ស្ងាយចឹងទេណាចឹងបានថាកាលដែលបួសហើយមិនបានសិក្សាទេគឺថាជាគ្រោះថ្នាក់ណាព្រះអង្គដូចជាថ្ងៃនេះព្រះវត្តមាននៅខ្ពង់ពោះព្រះបិតាសង្ឃខេតនោះនៅទីនេះស្រាប់ដឹងហើយថាបញ្ហាអតិកោក្នុងសាសនាយើងនឹងវាលំបាកណាស់ណាព្រោះថាកើតអីមួយហើយគឺថាលឺពាក្យហើយអាចោថងយាមអាចោអីចឹងទៅហើយពាក្យទាំងអស់ហ្នឹងតថាហើយពួកទៅហើយប៉ះមិនដឹងអ្នកណាអ្នកណីអីទេព្រះអង្គខ្លះទៅត្រុកលោកនៅតែសងំក្នុងសិលសមាធិបញ្ញាហ្នឹងក៏បប៉ះដែរព្រោះអីព្រោះថាព្រោះអតិកោមនុស្សដែលខ្វះនៅការសិក្សានឹងឯងអញ្ចឹងបានតែខ្ញុំកណាខ្ញុំសូមប្រគេននិយាយទៅធម្មតាតែដូចជាហែកទ្រង់ក្អែកចោះអញ្ចឹងប៉ុន្តែសង្គមនេះសុកចិត្តអាសាច់ដំបៅខ្លះកុំឲ្យវារៀលដាលណាឲ្យរៀលដាលព្រោះតែរៀលដាលធំទៅគឺថាអានឹងកែលែងបានហើយកែលែងបានហើយបើខ្លងនឹងវាស៊ីអស់ត្រឹមមួយរៀមពីរមួយរៀមអីទេបើតែកាត់តន់កាត់ឲ្យហើយទៅណាកុំចាំរហូតដល់តែអស់មួយចំហៀងខ្លួនអានឹងកាត់លែងបានហើយកាត់លែងបានហើយវាទៅជាកង្វល់ទាំងអស់គ្នាទៅជាកង្វល់ទាំងអស់គ្នាអញ្ចឹងបានតែសាមណនិស្សិតគ្រប់ព្រះអង្គក៏បីកលេចកាលដែលព្រះអង្គបានសាងភ្នោះបួសរៀននឹងគឺថាជារឿងប្រពៃហើយប៉ុន្តែសិក្សានេះកុំឲ្យប្រឹងសិក្សាទៅផ្លូវលោកភ្លេចច្បាប់ខ្លួនឯងហ្នឹងព្រោះយើងជាបព្វជិតមានភារៈមួយគឺថាសិក្សារៀនសូត្រអំពីច្បាប់អំពីវិន័យរបស់ខ្លួនយើងដែរបើឡើយតែចាប់ផ្ដើមបួសភ្លាមប្រឹងប្រែងរៀនទៅកុំព្យូទ័រទៅប្រឹងប្រែងរៀនទៅអង់គ្លេសទៅប្រឹងប្រែងរៀនទៅចិនរៀនទៅអីទៅរហូតដល់គ្មានពេលទៅបើកមើលច្បាប់ក្បួនខ្លួនឯងនោះគឺថាក៏មិនកើតដែរមិនកើតយ៉ាងម៉េចដល់តែយើងចេះដឹងប្រព័ន្ធកុំព្យូទ័រអីច្បាស់លាស់ចេះប្រើវាទៅចេះផលិតវីដេអូចេះអីផ្សេងផ្សេងទៅយើងភ្លេចថាខ្លួនយើងជាអ្នកបួសដោយសារតែយើងមិនបានអានមិនធ្លាប់បានមើលច្បាប់ខ្លួនជាអ្នកបួសនោះវាធ្វើខ្លួនឲ្យប្រឆាដូចសពថ្ងៃអញ្ចឹងព្រះអង្គខ្លះទៅលោកភ្លេចខ្លួនណាលោកមិនមែនបន្ទោសទេតែភ្លេចខ្លួនទៅលោកមិនបានចាប់អារម្មណ៍ថាខ្លួនជាអ្នកបួសវាមានច្បាប់មានបន្ទាត់អីចឹងទៅក៏តែឃើញគេលេងអីបានក៏លេងនឹងតាមគេចឹងទៅឃើញតែគេរំដាក់ក្នុងទូរស័ព្ទបានក៏ដូចជាចេះតែចង់រំដាក់ក្នុងនឹងដែរអញ្ចឹងទៅណាហ្នឹងហើយភ្លេចដល់តែភ្លេចទៅវាប៉ះពាល់ទាំងអស់គ្នាប៉ះពាល់ទាំងអស់គ្នាហើយអតិកោហ្នឹងគឺថាគេរករឿងទៅព្រះមន្ត្រីសង្ឃផងគេរករឿងទៅក្រសួងពាក់ព័ន្ធអីអញ្ចឹងផងទៅយំហើយគ្រាន់តែកូនញោមតែ4នាក់ហ្នឹងញោមមិនដឹងថាអ្នកណាវាខុសប្រមាណត្រូវប្រមាណតម្រាំតែប្រសង់ព្រះអង្គកូនប្រមាណហ្មងទៅមិនមានប្តីមិនមានប្រពន្ធអីទេតែកូនចេះតែកើតរត់តែឆ្នាំអញ្ចឹងទៅណាប្រមាណព្រះអង្គដែរខេត្តពោធិ៍សាត់សរុបជិត2000អង្គកូនព្រះមេគុណហើយបច្ចុប្បន្នកូននៅក្មេងតែកូន2000អង្គទៅហើយយើងគិតមើលយ៉ាងម៉េចវិញហើយជួនកាលអ្នកខូចនឹងទៅនៅឯណាចង់កាត់មាត់ញោកឯណាហើយមិនស្រួលទៅមិនទាំងស្គាល់មុខកូនខ្លួនឯងអស់ផង មិនស្រួលទេអត់ត្មងហ្នឹងកណាណាកូនកូនវាច្រើនពេកណាតែកូនច្រើនពេកទៅក៏អត់ស្គាល់មុខកូនខ្លួនឯងអស់ដល់តែឃើញដែរជួនកាលលោកឃើញតែអ្នកនឹងមិនត្រូវដែរតែមិនដឹងនៅឯណាហៅអប់រំមិនកើតនេះអញ្ចឹងអញ្ចឹងបានតែត្រង់ចំណុចកន្លែងនេះគឺថាតតកលេទៅលើការបួសវិញការបួសក្នុងទីនេះតតតាពីដើមយើងខ្វះប្រសង់ខ្សត់ប្រសង់ក្រោយចាកសម័យខ្មែរក្រហមមកគឺថាអត់សូវមានអ្នកបួសអីទេប៉ុន្តែមកដល់សម័យកាលបច្ចុប្បន្ននេះគឺថាអ្នកបួសក៏ដូចជាមានច្រើនហើយដូចខ្ញុំកណ្ដាលទូលប្រគេនអញ្ចឹងថាច្រើនម៉ឺនហើយអញ្ចឹងសម្រាប់អ្នកដែលបួសថ្មីហ្នឹងគឺថាគប្បីលៃយ៉ាងម៉េចព្រះឧបជាគឺថាជួយពិនិត្យមើលលក្ខន្តិកៈឲ្យគ្រប់គ្រាន់គ្រប់ចំណុចផងណាទេបើគ្នាសុំបួសមួយសប្តាហ៍អីគ្រាន់តែតាសងគុណគម្រប់កិច្ចអីយ៉ាងម៉េចយ៉ាងណាអាហ្នឹងគឺថាមិនអីទេណាប៉ុន្តែបើថាមកសុំច្បាប់បួសជ្រកកោនក្នុងពុទ្ធសាសនាហើយគឺថាពិនិត្យពិច័យបន្តិចហ្នឹងហើយកុំចេះតែមកទទួលទទួលទទួលបួសហើយស្រាប់តែឃើញគេថាជាប់គ្រឿងញៀនគ្រឿងអីឯណាអានោះរឹតតាសំរឿងទៀតដែរទេហ្នឹងហើយបើទៅតែឯងមិនអីទេគេនាំមកវត្តនឹងទៅទាំងអស់នឹងទៅទាំងចៅវត្តិកាទៅទាំងគ្រូសោតឆ្វេងស្ដាំនឹងអត់ល្អមើលទេចាំមិនទេខ្ញុំក៏ថាខ្ញុំមកនេះឯមិនក៏ហៅមកទេសនាមកនិយាយដើមលោកថាមិនទេដោយសារតែមកនេះគឺមកសាលាលោកអញ្ចឹងហើយនិយាយក្នុងទីនេះហ្នឹងគឺថាចង់ដាស់តឿនព្រះសង្ឃគ្រប់ព្រះអង្គថាគ្រឿងញៀននេះបើគេចម្រើននោះគេមិនហាមឃាត់ទេបើវាជាគ្រឿងដែលញ៉ាំងឲ្យចម្រើនរុងរឿងហ្នឹងមិនមែនរាជរដ្ឋាភិបាលប្រទេសមួយមួយគេហាមឃាត់ទេរហូតដល់ប្រទេសខ្លះដូចហ្វីលីពីននៃសម្លាប់ចោលហ្មងមិនថាមន្ត្រីក៏ដោយមិនថាបងមិនថាប្អូនទេប្រធានាធិបតីអាណត្តិមុនគឺថាឲ្យតែជាប់គ្រឿងញៀនសម្លាប់ចោលអញ្ចឹងហ្មងគេខ្ជិលទុកណានាំតែសៅមងដល់អ្នកផ្សេងទៀតណាអញ្ចឹងក៏លេខមកលើយើងនេះវិញគឺថារាជរដ្ឋាភិបាលនិតិកាលទី7ហ្នឹងគឺថាទិសដៅគឺថាចង់ឲ្យប្រទេសជាតិយើងហ្នឹងលុបបំបត្តិគ្រឿងញៀនហ្នឹងឲ្យអស់ចឹងហើយបានប៉លិសក៏ដោយតែហ៊ានក៏ដោយតែកាលណាគេពិនិត្យឃើញហ្នឹងគឺថាអស់បុណ្យអស់ស័ក្តិអស់តំណែងតួនាទីហើយអញ្ចឹងលោកសង្ឃយើងហ្នឹងក៏ដោយតែឃើញហើយអត់នៅទេទៀតណាអង្កលដំបងឆាន់បាយស្រាប់តែគេប្រគេនដល់តែមួយរឿងទៀតហ្នឹងគឺថាឆាន់បាយស្រាប់ដែរតែកាលណាអាហ្នឹងគឺបាយមិនស្រូវស្រួលណាអញ្ចឹងបានតែកលេសដល់ហ្នឹងគឺថាចង់ទូលប្រគេនពោះព្រះឧបជាអីហ្នឹងគឺថាបួសបំពោះវាចេះតែចង់ឲ្យកើតកូនច្រើនហើយយើងមិនជាកំណាញ់ក្នុងភ្នោះអីទេព្រោះសម័យឥឡូវពិបាករកអ្នកចង់បួសក៏នោះប៉ុន្តែត្រូវដឹងថាសុខចិត្តគ្នាតិចតែវាសប្បាយចិត្តជាជាងយកគ្នាច្រើនមកសន្សំកម្មឥឡូវបើសិនតែមួយវត្តនឹងមានតែ3អង្គទេចុះប៉ុន្តែ3អង្គនឹងតែសុខដុមរមនាល្អណាស់ប្រសង់ក៏អ្នកត្រត្រង់សិក្សារៀនសូត្រជាពហុសូត្រជាអ្នកខ្ជាប់ខ្ជួនដល់អភិសមាចារអីគឺថាស្រួលប៉ុន្តែតែមួយវត្តចង់បាន10 20 30អង្គទៅលឺទៅតិចទៅលោកនោះអញ្ចេះតិចទៅព្រះអង្គនេះអញ្ចោះឮតែពីបរិស័ទនឹងមានទទួលពិតនៅណាមានទទួលពិតព្រះអន្តេសង្ឃទូពិតបច្ចាវតិកានេះជារឿងដែលពិបាកកាត់ទឹកវាមិនដាច់កាត់សាច់វាមិនកើតអញ្ចឹងបានតែពេលដែលមុនបួសហ្នឹងគឺថាបើតាសាមណេរបើទោះតែមិនចាំនៅសក្ខីវត្ត75អស់ក៏ថាឲ្យមើលឲ្យស្គាល់សិនទៅណាថាណែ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 សក្ខីវត្តភិក្ខុសាមណេរក៏បីធ្វើសេចក្តីត្រេះរិះឲ្យសិក្សាថាកាលដែលដើរទៅក៏បីយ៉ាងនេះក៏កាលដែលឆាន់ទៅក៏បីយ៉ាងនោះកាលដែលនៅអាស្រ័យនឹងឧបជាទៅក៏បីមាននៅវត្តយ៉ាងនេះយ៉ាងនោះឲ្យដឹងខ្លះអញ្ចឹងទៅក៏ក្រំបើជាជាងដែរតាអត់សោះដែរអត់សោះដែរអញ្ចឹងបានយើងពីសម័យដើមអីគឺថាមុននឹងបានបួសហ្នឹងគឺថាកោជប់ រៀនសក្ខីវត្តតតែចាំឲ្យលោកណាដែលជប់ខ្លីជាងគេអាហ្នឹងឆាប់ផ្ដាច់ជប់ទៅគឺតែឆាប់បានបួសអ្នកហ្នឹងឆ្លាតប្រឹងប្រែងរៀនទៅហើយបើអ្នកណាតម្លាក់មកដល់ចកេះអីហ្នឹងហ្នឹងគឺថាមនុស្សមិនសូវឆ្លាតទេមិនសូវរៀនទេខ្ជិលផងហ្នឹងបានតែជប់វែងជាងគេអញ្ចឹងទៅក្រោកបានកោផ្ដាច់សម្រាប់បួសឯងចឹងមិនគប្បីពិនិត្យពិច័យហើយមើលបុគ្គលដែលគប្បីបួសបានដូចថាព្រះពុទ្ធដែលមានវិភាកព្រះអង្គបានប្រកាសសម្ដែងថាតើបុគ្គលណាជាភពបុគ្គលជាបុគ្គលដែលមិនបានបួសកើតជាបុគ្គលដែលមានភេទផ្ទុយមានភេទពីរឬក៏ជាបុគ្គលខ្ទេជាបុគ្គលអីហ្នឹងគឺថាព្រះដែលមានវិភាកព្រះអង្គហាមមិនឲ្យបួសទេហ្នឹងហើយបុគ្គលដែលជាប់ពិរុទ្ធអីជាដើមខុសច្បាប់អាជ្ញាប្រទេសអីជាដើមអញ្ចឹងគឺថាមុននឹងបួសហ្នឹងក៏បីព្រះឧបជានឹងលោកពិនិត្យបច្ច័យកន្លែងហ្នឹងតែកាលណាបំបួសហើយគឺបំបួសហើយហើយខុសល្មមល្មមมันមានបត់ឯណាទៅថានឹងអាចឲ្យសឹកអីវាលែងទៅត្រូវដោយណែរាជិតឬក៏ស្អីនោះទេគឺថានៅតែនៅបានអញ្ចឹងហើយដល់នៅបានបុគ្គលទាំងអស់នោះសាងឲ្យកើតជាទោសដល់ព្រះសាសនាអញ្ចឹងបានតែគាត់បីព្រះអង្គលៃយ៉ាងម៉េចពិនិត្យបច្ច័យត្រង់កន្លែងហ្នឹងហើយគឺរឿងសំខាន់ហ្នឹងគឺតែរឿងគ្រឿងញៀនហ្នឹងតែហ្មងយើងមិននិយាយចំពោះព្រះសង្ឃទេយើងនិយាយតែចំពោះយុវជនគឺថាយុវជនដោយច្រើនគឺថាភ្លេចខ្លួនធ្វើឲ្យធ្លាក់ខ្លួនចូលទៅក្នុងអបាយរបស់គ្រឿងញៀនហ្នឹងឯងដល់តែជ្រុលទៅធ្លាក់ខ្លួនទៅដល់យ៉ាងហ្នឹងហើយទៅនឹករលឹកចង់រួចខ្លួនអីទៅក៏តែរត់មកបួសអីចឹងទៅអញ្ចឹងក្នុងនាមយើងជាអ្នកគ្រប់គ្រងទៅហ្នឹងបើតែចេះតែឲ្យបួសមិនបានមើលដែរហ្នឹងគឺថាទៅហើយទៅហើយទៅលើផ្លូវដែលវាអាប់អោនដល់ព្រះសាសនាទៅទៀតនោះហើយចុងក្រោយសន្សំរឿងតែឈឺក្បាលមកដល់យើងវិញទេអត់មែនតែដល់អ្នកណាក្រៅទៅពីម្ចាស់មូលដ្ឋានម្ចាស់ទឹកដីព្រះឧបជាអីហ្នឹងទេតែកាលណាកើតរឿងគេសួររកព្រះឧបជាចុះលោកហ្នឹងបួសពីណាមកអញ្ចឹងណាមកតែសួរអញ្ចឹងណាដល់តែសួរទៅប៉ះព្រះឧបជាអង្គនេះប៉ះឧបជាអង្គនោះគេថាខំសាងល្អមកមកជីវិតជីវ៉ាក្នុងពភ្នោះហើយតែបើទៅជាបបាខ្លួនដោយសារតែកូនសិស្សដែលយើងមិនបានពិនិត្យបច្ច័យហ្នឹងណាហើយព្រះសង្ឃឥឡូវគេថារៀងតែបបាបន្តិចបបាត្រង់យ៉ាងម៉េចទៅពីដើមកាលណាតែបួសសាមណេរនេះគឺគាត់បីនៅជាមួយនឹងព្រះឧបជា5វស្សាសិនដើម្បីឲ្យដឹងតិចរាក់ជ្រៅក្តៅតិចសខ្មៅប៉ុន្តែឥឡូវហ្នឹងគឺថាកាលណាតែបានបួសទៅពេលខ្លះមិនបាននៅគៀកព្រះឧបជាទៀតទៅបាត់ចឹងទៅទៅនេះទៅនោះក្រោមហេតុផលគឺថាទៅរៀនទៅសូត្រហ្នឹងឯងប៉ុន្តែបើបានទៅរៀនទៅសូត្រដោយចេតនាពិតមែននោះក៏មិនអីទេខ្លាចតែទៅរៀនទៅសូត្រហ្នឹងមកវិញមិនសមរឿងឈឺក្បាលឲ្យថែមហ្នឹងគឺថាកាន់តែរៀនទៅកាន់តែល្ងងទៅនោះណាល្ងងក្នុងទីនេះមិនមែនធ្វើល្ងងអីទេគឺថាល្ងងមែនតើទៅណាកាលតែមិនទាន់ទៅរៀនទៅឃើញតែត្រឹមត្រូវដល់តែពេលបានទៅរៀនហើយបែរតែថាគ្រូបាអាចារ្យបដៅលែងស្ដាប់លែងតាមអីហ្នឹងគឺថារឿងហ្នឹងមិនស្រួលទេហ្នឹងហើយរឿងហ្នឹងមិនស្រួលទេអញ្ចឹងបានតែទូលប្រគេនសមណនិស្សិតទាំងអស់ដែលកំពុងតែនៅសិក្សាក្នុងអនុវិទ្យាល័យពោធិ៍សាត់នេះណាវិទ្យាល័យមួយទៀតដែរមានទាំងពីរមានទាំងវិទ្យាល័យនិងអនុវិទ្យាល័យដែលខំបង្កើតឡើងដោយព្រះនាយកព្រះនាយករងមានព្រះអង្គព្រហ្មាភិរតព្រះពោធិវង្សាវិមលដែលជាប្រធានដែលជានាយកនៃពុទ្ធកវិទ្យាល័យនិងអនុវិទ្យាល័យក្រុងពោធិ៍សាត់ហ្នឹងគឺថាមុននឹងបានកើតជាសាលាហ្នឹងគឺថាពិបាកមកតែសាលាលោកហ្នឹងមិនស្រួលទេសាលារដ្ឋសាលាឯកជនគេចង់បង្កើតប្រមាណក៏តបានដែរទី1គ្រូមានប្រាក់ខែទី2សាលាបង្កើតទៅគឺថា រៀនបើថាមួយថ្ងៃ5ម៉ោងឬក៏6ម៉ោងឬក៏8ម៉ោងគឺរៀនហើយហើយហើយបើសាលាឯកជនបងថវិកាមកសាលាទៅទៀតប៉ុន្តែសាលាលោកនេះមានឯណាបើកាលណាបើកឲ្យរៀនហើយចិញ្ចឹមបាយទឹកទៅទៀតចិញ្ចឹមទឹកភ្លើងទៅទៀតចិញ្ចឹមស្នាក់នៅទៅទៀតអញ្ចឹងវាអស់ទៅស្រួលប៉ុណ្ណឹងទៅហើយបីត្បិតតែជីវិតអ្នកបួសនេះមិនស្រួលក៏ពិតមែនហើយប៉ុន្តែថាវាងាយជាងជាងគេដែរជាប្រសពដែលថាអ្នកខ្លះនោះវាលំបាកជាជាងយើងទៅទៀតប៉ុន្តែបន្ទុកនេះវាស្រាលចំពោះសាមណនិស្សិតតែធ្ងន់សម្រាប់ព្រះនាយកអ្នកគ្រប់គ្រងប្រគ្រូចាតិកាដែលជាម្ចាស់វត្តគឺថាភិរៈធ្ងន់ភិរៈធ្ងន់ទៅអញ្ចឹងគឺថាយើងក៏បីអាណិតឪពុកយើងផងដែលព្រះអង្គអត់មានដែលនិយាយទៅតែកូនក្រៅខោទៅទេអត់មានជាប់សាច់ជាប់ឈាមអីជាមួយយើងមកតំណក់ណាទេនៃប្រគ្រូចៅដេកាអញ្ចឹងឥឡូវប្រគ្រូធម្មសរណោព្រះអង្គចៅដេកាវត្តពីលញែកដែលនៅសាមណនិស្សិតក្នុងទីនេះមិនប្រមាណអ្នកដែលជាតែក្មួយលោកបកើតឬក៏តែកូនលោកបកើតនោះក៏អត់មានទេប្រសិទ្ធតែមកពីគេហៅថាត្រកូលទីតីទីតីទាំងអស់អញ្ចឹងគឺថាបើចូលតែបានមកបួសហើយយើងសិក្សារៀននឹងព្រះអង្គហើយក៏បីអាណិតអាណិតព្រះអង្គបើមិនបានលើកមុខលើកមាត់ឲ្យដល់គ្រូបាអាចារ្យយើងអីទេគឺថាកុំតែបំផ្លាញមុខមាត់គ្រូបាអាចារ្យយើងនឹងទៅគឺជារឿងដែលល្អហើយតួយ៉ាងដូចខ្ញុំកណាខ្ញុំក្តីដូចព្រះគ្រូព្រះព្រហ្មាពិរងព្រះបិតាសំខេតពោធិ៍សាត់ក្តីព្រះអង្គមានតដែរចង់បានគុណស្រ័យអីពីសិស្សដែលបានចេះដឹងហ្នឹងឬអត់ទេអតអ្នករៀនបានចេះទៅអតអ្នករៀនបានខ្ពស់ទៅបើរៀនហើយបានខ្ពង់ខ្ពស់ត្រឡប់មកជួយវត្តជួយវាជួយអារាមក៏ត្រឡប់ចោះតែបើមិនទេនៅទីក្រុងឯនោះក៏នៅទៅហើយបើបានតែនៅក៏នៅតែចោះបើក្រោយតែមិនចង់នៅចង់លាចាកសិក្ខាបទទៅធ្វើការងារឲ្យរដ្ឋឲ្យក្រុមហ៊ុនផ្សេងផ្សេងអីក៏ទៅតែចោះតែកុំតែសាងអារឿងដែលក្រៅកុហលកហាយតែគ្រាន់តែខ្លួនឯងមួយខុសសោះហ្នឹងគេជីកឬជីកគល់ដល់ណែអ្នកអីនេះអត់ដឹងអីចឹងទៅណាចេះតែចង់សួរតែកូនសិស្សពីណាកូនចៅពីណាលោកនឹងចេញពីវត្តណាខេត្តណាមិនបានតែសាងរឿងអញ្ចឹងអីអញ្ចឹងនឹងគឺថាឪពុកម្ដាយនឹងមិនសប្បាយចិត្តសោះហើយដឹងណាហើយវាមិនគប្បីខ្លួនឯងផងព្រះអង្គគ្រប់ព្រះអង្គសាមណនិស្សិតគ្រប់រូបគប្បីពិចារណាថាយើងមកបួសនេះគឺថាមកបួសដើម្បីសាងប្រយោជន៍ដល់សាសនាដើម្បីសាងប្រយោជន៍ដល់ខ្លួនឯងប៉ុន្តែបើយើងសំបីតែខ្លួនឯងយើងសាងប្រយោជន៍ដល់ខ្លួនឯងមិនបានផងគឺថាទៅរំពឹងអីមកបួសនឹងបួសដើម្បីអ្វីមិនខុសពីថាយើងមិនមែនមកជាកណ្ឌាឯណាកណ្ឌាមកចូលក្នុងដំបូកហ្នឹងគឺថាជួយពូនជួយកជួយប្រមូលធ្វើឲ្យមូលដ្ឋានតំណឹងរឹងមាំទឹកថេចេរកាលកាន់តែធំទៅសម្បើមទៅអីជាដើមប៉ុន្តែយើងច្រើនតែធ្វើខ្លួនជាដង្កូវចូលទៅទុំនឹងសត្វណាគឺថាស៊ីសាកសពនឹងអស់ហើយហ្នឹងហើយអញ្ចឹងបានថាកុំផ្លូវនេះគឺលើព្រះអង្គគ្រប់ព្រះអង្គរើសខ្លួនឯងប៉ុន្តែដែលខ្ញុំកណាខ្ញុំប្រកាសទៅនេះមិនមែនថាទៅទាំងអស់ទេអ្នកដែលគេល្អក៏នៅតែគេល្អអញ្ចឹងទោះតែគេបួសហើយគេសឹកទៅក៏ដោយខ្លះទៅបំរើការក្នុងក្រសួងស្ថាប័នមិនចេះតិចសិក្សាប្រវត្តិមើលទៅអូធ្លាប់បួសបានធ្វើគ្រូបង្រៀនបានធ្វើប្រធានមន្ទីរអនុប្រធានមន្ទីរបានធ្វើអ្នករកស៊ីចំនួនជួញប្រែមានទ្រព្យសម្បត្តិមានមុខមាត់ក្នុងសង្គមអីគឺថាសឹកតែចេញពីវត្តហ្នឹងក៏មិនតិចដែរអញ្ចឹងគឺថាអ្នកល្អគេនៅតែល្អអញ្ចឹងយើងយកគំរូគេអ្នកល្អហ្នឹងទៅណាយើងកុំយកគំរូដូចតែខ្ញុំកណាប្រកេនខាងដើមអញ្ចឹងណាចូលចិត្តធ្វើខ្លួនឲ្យដូចជាទុំហ្នឹងមិនទេមិនបានប្រយោជន៍អីទេដឹងដែរថាទុំហ្នឹងវាយ៉ាងម៉េចយ៉ាងម៉ាហ្នឹងចេះតែចង់បដូចខ្លួនហ្នឹងជាមួយនឹងទុំហ្នឹងអញ្ចឹងបានថាការមិនរៀនការមិនសិក្សាហ្នឹងគឺថានាំឲ្យមនុស្សឈួតច្រើនណាឃើញឃើញល្អល្អក្រហមក្រហមដឹងតែផ្លែលវាដែរតែវាស្អាតចេះតែចង់បានយកមកទុកខ្លួនអញ្ចឹងទៅដល់ទៅមាសក្រហមលឿងអញ្ចឹងទៅចេះតែមិនចង់យកមាសហ្នឹង មកដាក់ខ្លួននេះដែលយល់លេះថាអាមាសហ្នឹងវាពិបាកអន្សំណាស់អាថាដឹងពិបាកអន្សំហ្នឹងហើយបានគេព្យាយាមប្រាប់ឲ្យអន្សំទៅបើតែស្រួលអន្សំដូចរើសគ្រោះដាក់កប៉ៅនោះគេមិនពិបាកប្រាប់ពិបាកបរៀនអីទេអានេះអញ្ចឹងនោះចាំមិនឲ្យសូមព្រះអង្គគ្រប់ព្រះអង្គហ្នឹងលៃយ៉ាងម៉េចប្រឹងប្រែងធ្វើខ្លួនឲ្យខ្ពង់ខ្ពស់កុំស្កើងទៅព្រោះដុះដាំនៅដើមអីក៏ផ្លែមកដើមហ្នឹងអញ្ចឹងដែរហើយបើយើងមិនសំពូជលវាហ្នឹងបើបាននៅលវាហ្នឹងមិនល្អមើលអីទេដបងដបងគាត់តែអាចគេយកចលក់ប្រហុកចលក់អំបិលអីខ្លះបាទដល់តែយូរទៅរឹតតែពិបាកបើយើងសន្សំពូជមាសពូជប្រាក់ចឹងទៅយូរយូរកតិចមហ៊ុនមលីមជីអ្មីក៏វាសន្សំពូជល្អពូជមនុស្សផងតម្កុំតម្កើងរាប់រកមានអ្នកណាកើតមកទៅខ្ពង់ខ្ពស់ស្រាច់ល្បីល្បាញស្រាច់បានតំណែងឥឡូវដូចជាព្រះអង្គព្រះម្ចាស់ថ្លៃព្រះបិតាសង្ឃនឹងមិនមែនបួសភ្លាមឯណាគេទៅលើកព្រះអង្គឡើងជាព្រះបិតាសង្ឃឯណាអត់ទេគឺតែព្រះអង្គតស៊ូក្នុងបុព្វសិក្សារៀនសូត្រធម៌អាសិក្ខាវិន័យបន្តវិស័យក្នុងសាសនារហូតដល់ផលដល់បច្ច័យដល់ហេតុដល់ពុទ្ធិស័កអញ្ចឹងទៅអានឹងព្រះអង្គសំពូជមាសសំពូជប្រាក់ហើយបានតែមានអញ្ចឹងតែយើងជាសាមណៈក្រោយក្រោយគឺថាសំអញ្ចឹងដែរទៅទៀនកុំសំពូជទុំទាវនោះមិនល្អទេគឺកណាត់ណាបើបានទេបើមិនមានទេគឺល្អកណាអនុមោទនាសាធុតែបើមានហើយក៏ថាដកខ្លួនទៅរឿងហ្នឹងរឿងណែរឿងនាំពលគេតាទុំហើយទាវហ្នឹងណាមិនរឿងល្អជាអីទេកណាស្នេហាវាស្មោះស្ម័គ្រហើយតែរឿងរឿងនាំដែរស្រឡាញ់ទៅស្លាប់ទាំងមិត្តភក្តិស្លាប់ទាំងម៉ែខ្លួនឯងស្លាប់ទាំងអស់ទាំងចវាយខែត្បូងឃ្មុំអស់ទាំងអីចឹងទៅបីបិទតែជាព្រេងនិទានឬក៏ណាអសរសាសអសរសិលល្មិចក៏ដែរគាត់ថាក៏គេចង់ដាស់តឿនដែរបាទរឿងដែលយើងមិនគួរយកគំរូតាមអីទេក៏ណាតាមបតបោសទៅយកគំរូតាមដំណាច់ប្រសង្ឃរាជជួនណាតលវាអែមលវីអែមណែណាច់ប្រសង្ឃធំធំដែលព្រះអង្គជាបញ្ញវន្តអីចឹងទៅយកគំរូតាមចឹងទៅកណាតែបើជុលជាលាចាកសិក្ខាបទអីក៏យកគំរូតាមលោកអ្នកប្រាជ្ញធំធំនៅតែលោកធ្លាប់បួសធ្លាប់រៀនហើយលាចាកសិក្ខាបទអីចឹងទៅយកគំរូតាមយើងសប្តាហ៍ថ្ងៃមិនតែខ្វះគំរូឯណាដែលអ្នកចេញពីភ្លោះទៅបានរៀនចប់ខ្ពង់ខ្ពស់លោកបានបម្រើការងារជាមន្ត្រីរាជការធំធំអីគឺថាសឹកតែគេបួសសិក្សារៀនសូត្រប្រិតព្រិនមិនបង្កឲ្យមានរឿងអាស្រូវខូចគេឈ្មោះកិត្តិយសឯតាដល់តែលោកចេញទៅគឺតែគេទទួលយកតែហ្មងទទួលយកតែហ្មងហើយបើព្រះអង្គចេញទៅគឺទទួលយកគេរាប់អានហើយគឺថាគេមិនកំណាញ់កូនទេណាអានឹងបើថាជ្រុលទៅគិតទៅទៀតតែបើយើងមានរឿងមិនល្អគេឈ្មោះអបលក្ខខូចកិត្តិយសគេឈ្មោះតាំងនៅពីនៅក្នុងភ្នោះទៅហើយគឺថាចេញទៅវិញហ្នឹងគឺថាបើតែសួរកូនគេហ្នឹងគឺថាបើម្នាក់គេត្រឹមត្រូវគឺគេមិនលើកឲ្យទេគេមិនលើកឲ្យទេអញ្ចឹងប៉ុន្តែបើតែយើងមានគេឈ្មោះល្អត្រឹមត្រូវទៅហើយកាលដែលលាចាកទៅមានតែគេស្ដាយសំណោះដល់ស្ដាយសំណោះហើយអ្នកណាដែលគេថាអូបានលើកកូនឲ្យហ្នឹងគេថាគេគិតតែគេសំណាងទៅទៀតនោះនឹងអញ្ចឹងនឹងអញ្ចឹងអានេះដែលថាអញ្ចេះមិនលើកទឹកចិត្តឲ្យព្រះអង្គសិតអីទេតែនិយាយរឿងពិតដែលវានឹងកើតឡើងបើសិនជាវាយ៉ាងនោះមែនប៉ុន្តែបើយើងធ្វើខ្លួនមិនយ៉ាងនោះទេកាលណាដែលយើងគង់នៅក្នុងព្រះភ្នោះនេះក៏ជាប្រយោជន៍ដល់ព្រះសាសនានិងសង្គមនោះច្រើនតែមែនតែនទៅគឺថាត្រង់នឹងហើយដែលជាគោលបំណងសម្រាប់យើងជាអ្នកបួសគ្រប់គ្នាព្រោះចង់តបស្នងព្រះសាសនាយើងចង់តបស្នងជាជាតិយើងចង់តបស្នងដល់ម្ចាស់បាយម្ចាស់ទឹករបស់យើង ដែលជាលោកយាយលោកតាបរិស័ទមានក្រពេលខ្លះមហូបល្អគាត់មិនហ៊ានមហូបខ្លួនឯងទេទុកសម្រាប់ប្រគេនព្រះសង្ឃអញ្ចឹងហើយយើងក៏បីអាណិតដល់កិច្ចត្រង់ហ្នឹងហើយសង្គ្រោះគាត់ដោយអភិសមាចារក្នុងប្រភ្នោះដោយការសិក្សារៀនសូត្រពធអាសិក្ខាវិន័យព្រោះរបស់ដែលយើងមានទាំងអស់គ្រប់បែបយ៉ាងនេះគឺសុទ្ធតែបានមកពីបរិស័ទទាំងអស់អត់មែនបានមកពីថាប្រសង់តែស្បែកជើងពាក់ហ្នឹងគាត់ថាមិនមែនទៅរលុយបែកញើសហូរឈាមឯណាមកទិញគឺតែសុទ្ធតែជារបស់បរិស័ទទាំងអស់អញ្ចឹងហើយក៏បីយើងប្រើប្រាស់ឲ្យជាប្រយោជន៍ដល់ម្ចាស់គេក៏បីទៅគេលះបង់ប្រគេនថ្វាយហ្នឹងញោមដែលឃើញណាដែលឃើញប្រសង់លោកទៅធ្វើការសំណង់យកលុយមកមកមកទិញស្បែកជើងពាក់អីទេអត់ទេគឺតែរបស់ប្រើប្រាស់ដែលឲ្យទៅសំបីតែជីវរនៅជាប់ខ្លួនហ្នឹងតែសិតតែបានមកតែពីញើសឈាមរបស់បរិស័ទទាំងអស់ហ្នឹងឯងអញ្ចឹងគឺថាបរិស័ទយើងគាត់ស្រឡាញ់យើងណាស់ទុកចិត្តយើងណាស់ជឿជាក់យើងណាស់អញ្ចឹងគឺយើងក៏បីធ្វើខ្លួនដើម្បីជាការតបគុណដល់គាត់ហ្នឹងគឺសេចក្តីល្អហ្នឹងដែរខ្ញុំកណាថាអញ្ចឹងថាមិនមែនថាអូប្រឹតព្រៀងឲ្យគ្រប់10គ្រប់20ទេតែអត់អីទេបងម្ចាស់នៅតែមានខុសអញ្ចឹងហើយវាមិនអស់មនុស្សខុសទេប៉ុន្តែកុំបង្ហាញគេថាសម្ពុតបើមានហើយស្លៀកទៅកុំចង់ដើរស្រាតអីនោះណាគេខ្មាស់ហ្នឹងគឺថាមានគ្រប់តែអង្គគ្រប់តែគ្នាហ្នឹងឯងញាតិញោមពុទ្ធបរិស័ទក៏មានគេខ្មាស់នៅណាក៏តែមានគេខ្មាស់ដែរប៉ុន្តែបើសម្ពុតខោអាវនោះវាមានឲ្យស្លៀកហើយស្លៀកពាក់បិទបាំងទៅទីស្ងាត់ទីកំបាំងឯណាជារឿងខុសទីស្ងាត់ទីកំបាំងហ្នឹងទៅតែយ៉ាងណាមិញគឺឧបមាត្រង់ទីនេះគឺថារឿងណាដែលវាជារឿងមិនល្អកុំបង្ហើបង្ហាញវាពេកលាក់បាំងទុកដាក់ឲ្យចិត្តទៅព្រោះថាឥទ្ធិពលបាបកម្មនរណាអ្នកសាងនិងអ្នកទទួលហើយតែបើកាលណាយើងបង្ហាញទៅអ្នកដែលគេអត់បាបជាមួយយើងនឹងវារងការប៉ះពាល់អញ្ចឹងដែររងការប៉ះពាល់ដូចតួយ៉ាងវត្តនេះប្រសង់ដែលមករៀនប្រហែល100ព្រះអង្គទៅ200ជាងហើយ200ជាងបើមានតែអង្គណាមួយគេថាជាប់រឿងអាស្រូវហ្នឹងគឺថាគេមិនបាននិយាយអង្គនោះទេគេហៅនិយាយវត្តអ្នកលោកវត្តពេលញែកមុខទៅថាអញ្ចឹងជឿមិនជឿសាកមើលដែរណាអូឯនៅចិត្តផ្សារអញ្ចេះផងរឿងអាស្រូវតែបន្តិចហ្នឹងណទូរទស្សន៍ផ្សារពោធិ៍សាត់ហ្នឹងលឿនជាងអីទៅទៀតណាទូរទស្សន៍ហ្នឹងអត់រូបភាពទេឮតែសំឡេងទេជួនកាលព្រះអង្គខុសតែមួយទេទេ10អង្គហើយឮតែ10អង្គណាអាទៅពីផ្សារផុត10ផ្ទះណោលោកនៅពេលយើង20អង្គចេះបាត់ដែរចេញពីផ្ទះដើរដល់ស្រុកបកានទៅឮដល់30អង្គហ្នឹងណែអញ្ចឹងមិនតែរឿងហ្នឹងរឿងប្រយ័ត្នណាទៀតរឿងប្រយ័ត្នតែមែនតែនទៅហើយប្រគុណម្ចាស់មិនជឿសាកលើមើលតែកុំសាកអីទេកាលណាកុំអីកាលណាតែសាកវីវ៉ូហ្មងណានេះគឺតែរឿងហ្នឹងរឿងខ្ញុំកណានិយាយទៅថាដូចតែយើងចង់សើចប៉ុន្តែតែមិននិយាយឲ្យសើចទេណានិយាយហ្នឹងឲ្យឲ្យគិតទេបើមិនគិតគឺថាទៅហើយទៅលើអីមិនដឹងទេហើយអ្នកខុសនិងអ្នកខូចនឹងមិនមែនតែពោធិ៍សាត់ទេកំពង់ឆ្នាំងក៏មានហ្នឹងហើយបាត់ដំបងក៏តែមានស្រុកខ្មែរក៏មិនមែនតែស្រុកខ្មែរទេស្រុកលាវស្រុកថៃស្រុកយួនឯណាអីក៏មានទាំងអស់គ្នាប៉ុន្តែអារឿងអាក្រក់ហ្នឹងកុំប្រជែងគ្នាធ្វើពេកប៉ុន្តែរឿងល្អល្បីល្អអីចឹងទៅគឺតែយើងប្រឹងអាល្អហ្នឹងទៅប្រកួតប្រជែងល្អហ្នឹងទៅកុំឮតែរឿងអាក្រក់គេធ្វើបានដែរអញធ្វើចឹងដែរទៅមិនកើតទេនឹងមិនកើតទេឃើញប្រសង់គេធ្វើអញ្ចឹងបានអាត្មាធ្វើអញ្ចឹងដែរទៅមិនដឹងក៏មិនអញ្ចឹងដែរព្រោះរឿងអាក្រក់ហ្នឹងទៅធ្វើទៅដូចដឹកខ្លួនឯងទៅបើយើងដឹងតែគេយកចំបើងមកពាក់កហើយដឹកលឿងដឹងតែว่าក្តៅហើយដែលយើងខំប្រឹង ទៅយកចំបើងមកពាក់កឲ្យដុតភ្លើងដូចគេធ្វើអីវាមិនមែនជារឿងដែលក៏បីធ្វើទេអញ្ចឹងសូមប្រសង់គ្រប់ព្រះអង្គជាពិសេសសាមណនិស្សិតខ្ញុំប្រកាសណាសកត់ធ្ងន់ក្នុងទីនេះដើម្បីព្រះអង្គបានជាកតិខ្លះដើម្បីជាសេចក្តីសុខរបស់ព្រះអង្គដើម្បីជាប្រយោជន៍របស់ព្រះអង្គដើម្បីជាសេចក្តីចម្រើនរបស់ព្រះអង្គផ្ទាល់ក៏ដូចជាបរិស័ទផ្ទាល់អស់កាលជាងវែងតទៅខ្ញុំក៏ដើរគិតតែប្រកេនប៉ុណ្្នឹងតែចោះព្រោះយូរទៅក៏ចេះតែវែងឆ្ងាយទៅហើយធម្មតាភាសាតាមនិយាយទៅពិរោះខ្លះមិនពិរោះខ្លះយ៉ាងណាក៏តែចេតនាខ្ញុំកណាមិនចង់បន្តិចបង្អាក់បន្ថោកឬក៏អ្វីប្រាសាពីបំណងតែចង់កែតម្រូវអ្វីដែលគេកំពុងមើលឃើញថាយើងមិនល្អឲ្យយើងត្រឡប់មកល្អវិញទាំងអស់គ្នាបើចូលទៅបានសុខក៏សូមឲ្យសុខទាំងអស់គ្នាព្រោះខ្ញុំកណាខ្ញុំក៏ជ្រកក្រោមសាសនានឹងលោកទាំងឡាយក៏ជ្រកក្រោមសាសនានឹងសាសនានឹងអត់មានកំហុសទេសាសនានឹងល្អណាស់ប៉ុន្តែយើងរាល់គ្នាទេដែលជាអ្នកបង្កកំហុសបង្កភាពអាប់អោនកិត្តិយសឲ្យដល់សាសនាខ្ញុំក៏នឹងខ្ញុំក្រែងថាថ្ងៃណាដែលបរិស័ទយើងងាករេបរិស័ទយើងអស់នៅសទ្ធាខ្វះការជ្រះថ្លាខ្វះការទំនុកបំរុងតើយើងនឹងរស់នៅក្នុងសាសនានេះដោយម៉េចបរិស័ទយើងនឹងត្រូវជួបអ្វីខ្លះបន្ទាប់ពីភាពវឹកវរក្នុងសាសនាចេះតែកើតឡើងខ្ញុំក៏ណាខ្ញុំបារម្ភសពបារម្ភគ្រប់ទើបលើកនៅពាក្យពេចន៍បាលនេះមកប្រគេនជូនដាស់តឿនសតិធម្មតាពាក្យពិតរែងស្លែងមិនពិរោះស្ដាប់ដូចពាក្យបញ្ជោបោកប្រាស់ទេទាម្ចាស់ថ្លៃហើយអ្នកនិយាយពិតច្រើនតែគេស្អប់អ្នកនិយាយពិតច្រើនតែគេខឹងប៉ុន្តែបើមិននិយាយទេប្រយោជន៍នឹងធ្លាក់ចុះបាបនឹងកើតឡើងអកុសលនឹងកើតឡើងសត្រូវក្នុងសាសនានេះគ្មាននរណាខ្លាំងក្លាជាជាងយើងដែលជាអ្នកជ្រកក្រោមសាសនានេះដើរតួជាសត្រូវសម្រាប់សាសនានឹងទេសូមឲ្យប្រគុណម្ចាស់ជាអ្នកបួសជាអ្នកភ្នោះក្នុងសាសនានេះដូចជាកោសិកាមួយដើម្បីជួយពង្រឹងឲ្យគ្រឹះសាសនាជាពិសេសពុទ្ធសាសនាជាថេរវាទក្នុងក្រុងកម្ពុជាយើងនឹងឲ្យមាំទាំទៅកុំឲ្យយើងជាច្រេះយើងជាអ្នកមកនៅនឹងសាសនាដែរប៉ុន្តែយើងដើរតួជាច្រេះក្នុងការស៊ីបំផ្លាញនៃគ្រឹះសាសនានេះខ្ញុំក៏ណាខ្ញុំមិនចង់ឃើញអញ្ចឹងទេមិនចង់បានអញ្ចឹងទេគឺតែបំណងចង់ឲ្យយើងជាគ្រឹះជាកោសិកាក្នុងការការពារក្នុងការពង្រឹងក្នុងការថែរក្សានៅសាសនានឹងឲ្យមាំឲ្យយូរឱកាសជាងបែងតទៅមុខទៀតព្រោះហើយណាស់សាសនានៅ2000ឆ្នាំប្លាយទៅទៀតគេតែយើងលៃយ៉ាងម៉េចកុំឲ្យពុទ្ធសាសនាដែលជាភាពត្រឹមត្រូវនេះឆាប់បាត់បង់ឆាប់សាបរលាបកុំឲ្យពុទ្ធព្យាករតែ5000បែរជាស្រុកខ្មែរអស់តាំងពី3000ទៅនោះគឺមិនល្អទេបើថាព្រះអង្គតាំងនៅឲ្យដល់5000គឺថាសូមឲ្យស្រុកខ្មែរយើងនឹងមានចំណែកថែរក្សាសាសនាឲ្យរហូតបាន5000អញ្ចឹងដែរកុំឲ្យព្រះអង្គថា5000ស្រាប់តែចំ5000ទៅនៅនឹងលង្កាទៅនៅនឹងភូមាទៅនៅនឹងថៃខ្មែរយើងអត់មានឈ្មោះអីនឹងកុំចឹងអីឲ្យមានអញ្ចឹងដែរទៅដើម្បីជាប្រយោជន៍ដល់អ្នកណាប្រយោជន៍ដល់យើងផងដល់កូនចៅយើងផងព្រោះមនុស្សដែលកើត3000ឆ្នាំក្រោយឬក៏1000ឆ្នាំក្រោយណាអត់មានអ្នកណាក្រៅតែពីពូជម្បូរយើងនឹងទេមិនចឹងមានកូនអត់កូនមានកូនទៀតអត់មានទៀតអត់មានប្រមាណតំណទៅរាប់មិនអស់អញ្ចឹងពូជខាងក្រោយហ្នឹងក៏ជាចំណែករបស់យើងដែរបើកាលណាសាសនានឹងតាំងនៅយូរអង្វែងអ្នកទាំងអស់នោះដែលជាញាតិក្នុងសង្សារវដ្តរបស់យើងនោះគេនឹងបានប្រយោជន៍ខ្លះពីសាសនានឹងញ៉ាំងនៅសុគតិឲ្យដល់គេបិទនៅអបាយភូមិឲ្យកុំឲ្យមានដល់គេគឺតែកូនចៅយើងនឹងឯងយើងចេះរកទទួលទានប្រកបរបរចិញ្ចឹមជីវិតបដៅអប់រំដើម្បីកូនយើងមកចំនួននេះចុះមិនយើងមិនគិតដល់កូនយើងចៅយើងទួតលួតលាយើង20ចំនួនអីទៅក្រោយទៀតនោះយើងមិនបានគិតទេទេអញ្ចឹងហើយទៅខ្ញុំកណាខ្ញុំចេះតែលើកពីដើមមកគេថាព្រះអង្គមនីក៏ទេសនាពីដើមស្លូតឥឡូវក៏កាចតែមិនកាចទេគេថាពីដើមខ្ញុំកណាខ្ញុំធ្វើមិនដឹងមិនលឺរឿងអីក៏នៅតែស្ងៀមអញ្ចឹងទៅប៉ុន្តែមកដល់ដំណាក់កាលនេះគឺគេអត់ឲ្យនៅស្ងៀមទេគេថារាល់ថ្ងៃចេះតែហៅតែនេះតែនោះទៅអូសទាញឲ្យលិចឲ្យកើត លុនតួផងបផងទៅដើម្បីឲ្យបានទៅទៅហ្នឹងគឺថាបើគេហៅទៅធម្មតាក៏មិនអីដែរគេហៅទៅឡើងក្រែហើយឡើងក្រែគឺឡើងទៅធ្វើអីឡើងទៅអង្គុយមើលមុខឬក៏ឡើងទៅគឺឡើងទៅនិយាយនឹងឯងអញ្ចឹងខ្ញុំក៏ណាខ្ញុំចុះបើគេហៅទៅនិយាយមិនក៏មិននិយាយពីព្រះនិព្វានពីអីទៅថាវាបានហើយតែនិយាយតែ20មិនិតលក់ទាំងអស់បើមិនលក់ក៏ងោកដែរហើយស្ដាប់ទៅជាប្រយោជន៍មិនបានទៅទៀតនោះព្រោះថាបញ្ញាបារមីនៅស្ដើងយល់អំពីអបសេចក្តីនៃព្រះអរិយមគ្គអរិយផលមិនបានទេប៉ុន្តែទើបខ្ញុំកណាខ្ញុំសម្រេចថារឿងដែលបង្កើតឡើងក្នុងសង្គមជាតិនិងសាសនាយើងមានច្រើនដូចបញ្ហាគ្រឿងញៀនអញ្ចឹងបើមិនលើកពីគ្រឿងញៀនក៏មិនកើតព្រោះគ្រឿងញៀនមិនមែនចូលទៅក្នុងសង្គមជាតិទេវាមាននៅក្នុងសង្គមសាសនាដែរហើយសាសនាក្នុងទីនេះមិនមែនថាពុទ្ធសាសនាទេគ្រប់និកាយសាសនាមិនមែនអត់ទាំងអស់ទេនៅតែមានដែរអញ្ចឹងហើយសាសនាឯណាគេយ៉ាងម៉េចក៏គេយ៉ាងហ្នឹងទៅប៉ុន្តែសម្រាប់ពុទ្ធសាសនិកយើងគឺថាកុំឲ្យមានល្អជាងឥឡូវមានហើយមិនមានមួយណាល្អជាងមិនមានវាល្អជាងហើយបើមានជ្រុលមានតិចបន្តួចហើយគឺថាឆាប់ឲ្យវាបាត់សាបអាលៀបទៅវិញទៅក៏ដោយការកែតម្រូវគ្នាដោយការដាស់តឿនគ្នានឹងឯងបញ្ហាសង្គមជាតិផ្សេងផ្សេងបញ្ហាសេដ្ឋកិច្ចជីវភាពវឌ្ឍនភាពសង្គមអីជាដើមគឺថាយើងជាចំណែកមួយដែរក្នុងប្រទេសជាតិហ្នឹងយើងមិនអាចបិទភ្នែកបិទច្រមុះមិនដាស់តឿនគ្នាបានទេគឺថាគាត់បីដាស់តឿនក្នុងទីនេះខ្ញុំក៏ណាខ្ញុំមិនមានបំណងអ្វីផ្សេងក្រៅពីយើងចេះស្គាល់ខ្លួនឯងចេះរក្សាឲ្យបាននៅសុខសន្តិភាពវប្បធម៌ប្រពៃណីទំនៀមទម្លាប់ជំនឿសាសនារបស់ខ្លួនបានន័យថាបុរាណគឺថាមិនទំនើបបើសម័យគឺថាមិនមែនជារបស់គេគឺថាបើយើងរក្សាបុរាណកុំឲ្យបុរាណនឹងវាទំនើបរហូតដល់បាត់បង់អ្វីដែលគេថាជាបុរាណហើយបើជាសម័យនោះកុំឲ្យសម័យនោះវាជាសម័យរបស់គេក៏បីអភិវឌ្ឍសម័យនោះឲ្យទៅជាសម័យរបស់ខ្មែរព្រោះនៅលើផែនដីខ្មែរក្នុងបច្ចុប្បន្នឆ្នាំ2024 25សុខចិត្តឲ្យការអភិវឌ្ឍរបស់ខ្មែរបែបជាខ្មែរកុំថ្កើងទាំងវប្បធម៌អក្សរសាស្ត្រប្រពៃណីកុំឲ្យជាខ្មែរតែវាទំនើបកម្មតែរបស់ផុសគេដូចជាយូរយូរទៅគឺថាចូលវត្តចូលវាទៅគឺតែភ្លេចអ្វីដែលតែជាប្រពៃណីទំនៀមទម្លាប់គឺតែធ្វើទៅចេះតែងឹតងងល់ទៅយូរយូរវាបាត់បង់យើងស្គាល់ទេប្រទេសជាតិយើងទទួលបានឈ្មោះជាប្រទេសដែលមានវប្បធម៌ចំណាស់ប៉ុន្តែចំណាស់របស់យើងពេលនេះគឺថាឃ្លីងឃ្លូងពពៀលពព្រុសសឹងតែមិនសុខទេតែយើងវាចេះតែចង់តែខ្លាយណាហ្នឹងហើយពូជមន់ស្រុកវាចេះតែចង់លាយមន់ព្រៃហ្នឹងណាពីដើមបាន1 3គីឡូអីអាកកឥឡូវមួយបានតែ1គីឡូ2ខាំព្រោះតែលាយពូជមន់ព្រៃណាហ្នឹងអញ្ចឹងបានថាហើយលាយពូជមន់ព្រៃហ្នឹងតិចវាអាម៉េចជាសទៀតហើយបើប្រៀបនឹងមនុស្សយើងហ្នឹងអាម៉េចតិចសហ្នឹងជាងាយងាយណាស់បើថាក្បួនច្បាប់តម្រាខ្មែរអីគឺថាបើថាឲ្យជឿមិនចង់ជឿទេណាស់តែជឿតែឯណាហុងសុយហុងអីចឹងទៅណាហ្នឹងហើយមិនមែនតែមិនឲ្យជឿទេជឿក្នុងចិត្តអីចឹងទៅកុំបញ្ចេញពេកហ្នឹងហើយការហ្នឹងម៉ែឪយើងហ្នឹងខ្មោចខ្មែរទេយើងសែនខ្មែរទៅហ្នឹងហើយដាក់ស្លាបព្រាទៅស្មាជឿតែខ្មោចនឹងមិនចេះកាន់ចង្កឹះទេហ្នឹងហើយឲ្យវាជារបៀបរបត់ខ្មែរអីចឹងទៅណាយើងកុំបញ្ចេញអីពេកហ្នឹងហើយអានោះវាដឹងថាមិនមែនរបស់យើងចេះតែខំប្រឹងគេឮថាកុំកុំឯងខំខំអញ្ចឹងទៅហ្នឹងហើយដល់តែប្រឹងមែនតែនទៅមើលគ្នាលែងត្រូវហើយឥឡូវកើតអាម៉ាអស់ហើយតែសក់សសគេហៅអាម៉ាហើយគេលែងហៅយាយហើយតែបានហៅអាម៉ាអញ្ចឹងទៅចង់ចូលបុណ្យតែ10000នេះដល់គេហៅអាម៉ាទៅវាចង់ចូល100,000នេះគេថាមានដូចចិនអញ្ចឹងទៅណាអាហ្នឹងជារឿងហ្នឹងគេថារឿងមិនស្រួលណាហ្នឹងហើយរឿងមិនស្រួលទេមានទេស្រុកនេះមានអាម៉ាអីទេអូក៏មានច្រើនល្អណាស់ណោះហ្នឹងហើយចង់អស់ហើយណោះហ្នឹងហើយចុះដល់ខ្មែរក្រហមគេសួរថាអាណាចិនក៏សឹកខំប្រាប់គេតែខ្មែរម្ល៉េះម្ល៉េះខ្លាចគេស្លាប់ណោះ ដល់តែគេឈប់សម្លាប់មិនក៏ប្រកាសខ្លួនថាចិនឲ្យគ្រប់តែគ្នាអញ្ចឹងហ្នឹងហើយណែរឿងហ្នឹងរឿងមិនស្រួលទេកាលតែខ្មែរក្រហមសួរថានឹងចិនណានឹងយួនណាអត់ទេខ្មែរសុទ្ធតែហ្មងអត់មានម៉ាមានកុងអីទេស្រាប់តែគេឈប់សម្លាប់ទៅកើតកុងកើតម៉ាអស់ហើយនឹងបើស្រាប់តែឧទាហរណ៍ទេណាមិនហៅរយទេស្រាប់តែមានណាគេមកធ្វើអញ្ចឹងអីបែបកាត់ខ្មែរទាំងអស់មកពេចវិញហ្នឹងតែថារឿងហ្នឹងរឿងមិនស្រួលណាទេរឿងហ្នឹងនិយាយទៅសើចតែបើសិនជានៅតែសើចយំហើយយំហើយយំត្រង់ហ្នឹងគឺយំហៅលែងលឺណាយំជូតទឹកភ្នែកលែងជ្រះណាព្រោះថាយើងទំនើបពេកតែទំនើបតែរបស់គេនៅតែពាក្យយាយពាក្យតាតែមិនប្រែបាត់តែឥឡូវហ្នឹងព្រោះពាក្យពុកហើយម៉ែហ្នឹងសឹងតែបាត់ទៅហើយនៅតែប៉ាហើយម៉ាក់ហ្នឹងទេហ្នឹងហើយហ្នឹងហើយអោឥឡូវបើបាត់ប៉ាម៉ាក់ទេវាលឺម៉ាមីទៀតហ្នឹងហើយហ្នឹងហើយម៉ាមីម៉ាមីដេឌីដេឌីទៀតបាត់ណាចាំមើលតែក្មេងៗអស់ហ្នឹងធំតែ3ជំនាន់ទៀតយើងនិយាយពាក្យពុកហ្នឹងវាណាស្អីពុកហ្នឹងណែលែងស្គាល់ណាហើយត្រង់ហ្នឹងផុសអ្នកណានេះទៅជាផុសខ្មែរសុទ្ធបើបាត់តែពាក្យរបស់គេទៅជាជំនួសឲ្យពាក្យខ្មែរវិញខ្មែរវិញចាំបានតែខ្ញុំកណ្ដាលចេះតែលើកមកទៅព្រោះនឹកឃើញថាអ្នកនិយាយរឿងហ្នឹងវាតិចហើយបើនិយាយឲ្យគេមិនស្ដាប់ផងបើទល់តែមានគេស្ដាប់ខ្ញុំកណ្ដាលចេះតែលើកយកមកលើកមកកែទៅហីយើងកែឥឡូវវានៅតាន់ពេលណាលោកតាន់តិចទៀតពោះពេលហើយមានលុយធ្វើចេតដីទៅមិនធ្វើមុខអីទេប៉ុន្តែចង់កប់កប់ក្នុងបច្ចេតដីហ្នឹងក៏បានដែរអត់ពិបាកទេហ្នឹងហើយហើយបើជុលឲ្យធ្វើមុងមុងទៅចុះសោកខ្មែរទៅហ្នឹងហើយកំភើរបស់គេអីពេកណោះជំនាញផ្ទះអីបើជុលឲ្យទិញអស់លុយដូចគ្នាដាក់រូបខ្មែរទៅឃើញខ្មែរឥឡូវគេធ្វើស្អាតស្អាតទៅកុំទៅដាក់អង្គយាយតាកប៉ោងមានទីចៅអៀមានអីហ្នឹងអាហ្នឹងគេទៅយើងអត់យល់កិច្ចគេទេមិនដឹងថ្ងៃណាគេសែនទេវតាថ្ងៃណាគេសែនចក្រានអីយើងអត់ចេះទេដាក់តែខ្មែរទៅស្រួលល្អផងថ្លៃធ្នូផងហ្នឹងហើយកែទៅអស់លុយដូចគ្នាទេហើយខ្មែរដាក់ម្ដងបានមួយជីវិតផ្ទះហ្នឹងតែបើចិនដល់ថ្ងៃដល់ខែគេដូរទៀតណាហើយដូរហើយយកទៅបោះតាគៀននៅវត្តហ្នឹងទៅគាត់តែដុតហ្នឹងមិនហ៊ានដុតទៀតទុកឲ្យលោកអ្នកដុតទៀតណាហើយដល់ព្រះអង្គខ្លះលោកមិនសូវដែរមិនហ៊ានប៉ះខ្លាចខ្មោចនឹងកាច់ទុកគោទាំងជាងវត្តនឹងពេញទឹកពេញដីហ្នឹងតែមិនថាកុំអីអាណាដែលខាតហ្នឹងកុំចង់ធ្វើហើយដូចតែខែសែនចូលឆ្នាំចិនហ្នឹងមិនមែនឲ្យប្រកាន់ទេសែនក៏សែនទៅយើងសែនរបៀបថ្ងៃហ្នឹងដូចគ្នាតែយើងសែនរបៀបយើងទៅណាយើងកុំទៅទិញអាកដាស់ដែលយើងមិនដឹងថាជាស្អីជាស្អីនឹងមកច្រើនពេកហ្នឹងហើយអាហ្នឹងចំណេញសេដ្ឋកិច្ចគេមិនចេះតិចទេហ្នឹងហើយយើងនាំនេះចោលกระดาษចោលសម្រាមគេរើសទៅទៅកិនឲ្យយើងយកមកលក់ឲ្យយើងវិញហើយយើងតកុំតង្កើលើកទូលថ្វាយអង្គមទៅទៀតណោះតែសម្រាមដែលខ្លួនឯងបោះចោលឲ្យសោះដូចថាអីយើងមើលกระดาษមាសกระดาษប្រាក់គេនឹងហ្នឹងហើយដុល្លារវិញបើតែទិញម្ដងនោះហេមកដូចសម្បើមណាស់អញ្ចឹងណាហ្នឹងហើយនឹងបានថាគិតបន្តិចគិតបន្តិចណាលោកណាកុំប្រឹងពេកនងមិនល្អទេហ្នឹងហើយកុំប្រឹងពេកមិនសូវត្រូវទេមិនឲ្យជឿទេលោកជឿទៅចោជំនឿបើតែជាប់ខ្សែជាប់អីក៏ធ្វើទៅតែចិននោះគាត់មកនៅខ្មែរយូរហើយឲ្យគាត់ធ្វើបាយខ្មែរម្ដងទៅបើតែគាត់ធ្លាប់សែនបើតែចិនធ្លាប់បាយចានចកឹះដល់អូយម៉ែអើយឪហើយខ្ញុំមកនៅខ្មែរគ្មានចានចកឹះឯណាទេសែនចានកប៉ាបចឹងទៅអូយម៉ែឯងកាលម៉ែឯងនៅរស់ខ្ញុំឃើញម៉ែឯងហូបបាយលព្រាដែរឥឡូវខ្ញុំសែនលព្រាឯងស្រួលហូបលុកអាចកឹះលុកអីចឹងអូយម៉ែឯងកាលម៉ែឯងនៅរស់ខ្ញុំឃើញម៉ែឯងទៅវត្តអុចទៅទៀនកមួនខ្ញុំអុចទៀនកមួនឲ្យម៉ែឯងហើយមិនបាច់អាទៀនក្រហមអីចឹងទេជាងធ្វើដល់អញ្ចឹងយូរយូរទៅខ្មោចហ្នឹងក៏ធ្លាប់តាមយើងចឹងដែរដល់តែកូនចៅយើងនៅឃើញមកក្រោយក្រោយអូម៉ែឪអញដល់ខែហ្នឹងក៏សែនតែក៏សែនអញ្ចឹងសែនតាមយើងយូរយូរវាកើតរបស់យើងព្រោះយើងប្រើរបស់យើងវាមិនប្រើរបស់គេនោះណា ដល់តែយើងប្រើរបស់គេដំបូងដូចតិចទេក៏លេទៅកាលឆ្នាំ2000អីយើងចិនសែនដែរតែសែនមើលតែឃើញសំរុំណាតែឥឡូវនេះឃើញថាដល់ទៅទំនើបពេកទៅវាចង់កើតរបស់គេបញ្ជុលតែបានផ្ទះហ្នឹងបញ្ជុលតែបានទិញกระดาษបិទនោះបិទមិនដឹងប្រជះលើប្រជះក្រោមទៅក្រហមក្រហមពេញនឹងឯងហ្នឹងហើយមិនមិនឲ្យបិទទេតែថាដាក់អក្សរខ្មែរមកសរសេរអក្សរខ្មែរមកនៃដូចគ្នាតាបើតដាក់សួស្ដីឆ្នាំថ្មីនេះដាក់សួស្ដីឆ្នាំថ្មីតែចាំបាច់តែដាក់អីកុងស៊ីអីចាំបាច់តែដាក់អញ្ចឹងធ្វើអីឥឡូវដូចគ្នាអត់ដូចតាចាំបាច់កុំធ្វើផងយើងហេធ្វើគេថាធ្វើអញ្ចឹងដើម្បីគោរពតែយើងគោរពហើយតាយើងមិនមែនមិនគោរពទេណាតែគោរពជាផុសយើងទៅបើអក្សរនោះយើងអានអត់ដាច់ផងហ្នឹងទិញយកមកធ្វើអីបើគេដាក់ធានាយើងក្នុងនោះយើងអត់ដឹងដែរនឹងចុះបើយើងឈប់ទិញអាกระดาษដែលគេសរសេរអក្សរចិនហ្នឹងមកគេអ្នកលក់គេគង់តែសរសេរអក្សរខ្មែរទេដាក់សួស្ដីឆ្នាំថ្មីចូលឆ្នាំចិនអីចឹងទៅគេដាក់អញ្ចឹងមិនអញ្ចឹងណោះដល់អញ្ចឹងយើងទិញអាហ្នឹងមកបិទមកវាលម្អដូចគ្នាហើយបើពាក្យដែលគេដាក់ហ្នឹងគេថាជូនពរឆ្នាំថ្មីអីក៏យើងអានដាច់ដឹងដល់តែយើងទិញអក្សរកវែងកវាមនោះយើងអត់ដឹងផងជួនកាលអាហ្នឹងគេត្រូវបិទឆ្វេងទៅដាក់ស្ដាំគេត្រូវបិទលើទៅដាក់ក្រោមហ្នឹងហើយអាផ្លាកហ្នឹងគេត្រូវបិទកន្លែងចក្រានយកមកបិទជំនាញផ្ទះហ្នឹងហើយចាំមិនមិនស្រួលទៅនឹងជើងធុកដូចគ្នាណាអាត្មាឃើញជើងធុកគេរៀបកង់ម៉ាណាបើបានតែចិនរបស់ចិនទិញទិញជើងធុកណាញោមមើលអាជើងធុកចិនដែលគេសរសេរអាណាមានតិចអាហ្នឹងគេដាក់សម្រាប់ទេវតាសម្រាប់ជំនាញផ្ទះអាណាដែលអត់តិចមូលតឡៅតឡៅអាហ្នឹងគេសម្រាប់ខ្មោចយើងមើលអក្សរគេសរសេរនៅហ្នឹងទៅសម្រាប់ខ្មោចបានគេដាក់អាជើងធុកអត់ដៃបើសម្រាប់អ្នកតាទេវតាអីគេដាក់អាជើងធុកមានដៃហើយបើកាលណាគេរៀបជំនាញផ្ទះបែបចិនចិនគេមិនហៅជំនាញផ្ទះគេហៅទីចៅអៀទីចៅអៀក៏មានបងប្អូន5នាក់អា5នាក់ត្រូវសែនរបៀបម៉េចហ្នឹងហើយសង្គឹមតគឹមគេទៅទ្របតំណប់បែបម៉េចអីបែបម៉េចគេលាយជើងធុកបែបម៉េចគេដោតបែបម៉េចថ្ងៃ12ថ្ងៃ16ខែ12គេសែនយ៉ាងម៉េចថ្ងៃ16ខែ1គេសែនបែបម៉េចគេរៀនអាហ្នឹងបង្រៀនអាហ្នឹងគេស្គាល់យីងស្គាល់យ៉ាងគេរៀបមើលទិសមើលតំបន់មើលតារាសាស្ត្រអាណាគេផ្ទះនឹងវាមិនត្រូវជាមួយទិសត្បូងផ្ទះនឹងមិនត្រូវជាមួយទិសជើងយ៉ាងម៉េចយ៉ាងម៉េចយ៉ាងម៉េចគេមានក្បួនគេដោយសារតែគេចេះគេធ្វើទៅវាត្រូវតើយើងមិនចេះអាគេនោះយើងធ្វើរបៀបខ្មែរទៅវាមិនសូវខុសបើខុសហើយក៏យើងអានដាច់មើលឃើញអញ្ចឹងទៅវាងាយណាលោកណាងាយមើលទៅបែបបែបកែបានអត់ទេណោះហ្នឹងហើយហ្នឹងហ្នឹងតាមពិតបើធ្វើតែមួយឆ្នាំបើយើងកុំទិញអក្សរចិនមកបិទតែមួយឆ្នាំតាតា2ឆ្នាំក្រោយគេផលិតអក្សរខ្មែរមកព្រោះអ្នកធ្វើហ្នឹងវានៅខ្មែរទេមិនមែនទៅនៅស្រុកចិនទេជឿអាត្មាទៅមិនមែនដឹកពីចិនមកឯណាអត់ទេធ្វើនៅខ្មែរហ្នឹងណាយ៉ាងច្រើនបើថាយ៉ាងឆ្ងាយធ្វើត្រឹមវៀតណាមអីប៉ុណ្ណឹងបើយើងកុំទិញអាអញ្ចឹងមកបើថាអក្សរខ្មែរបានទិញមកយូរយូរគេបោះពុំអក្សរខ្មែរហើយដល់អញ្ចឹងវាទំនើបទេទំនើបតែទំនើបជារបស់យើងហ្នឹងហើយដល់ទំនើបរបស់យើងយើងវានៅសល់តែបើទំនើបជារបស់គេធម្មតាទេតែបុរាណគេមិនសូវប្រើទេបើមានក៏គេទុកចោលដែរគេប្រើទំនើបហ្នឹងហើយអញ្ចឹងបានតែយើងយកទំនើបដែលជារបស់យើងមកប្រើទៅវាយ៉ាងណាក៏នៅតែវងរបស់យើងព្រោះយើងយកទំនើបរបស់គេមកប្រើយូរយូរទៅអស់ហើយអស់ហើយអស់ហើយកងអាម៉ាអីយើងលុបខ្លះអីទៅយាយតាទៅមិនអីទេពុកម៉ែអីទៅហ្នឹងហើយលោកមាអ្នកមីងអ៊ំអីចឹងទៅកុំគូកុំកឹមកុំអឹមកុំសោអីច្រើនពេកពិបាកណាស់ហ្នឹងហើយពិបាកណាស់ពិបាកទាំងស្ដាប់ទៅទៀតហ្នឹងណាហ្នឹងហើយកណាយកសបុលលេខសបុលខ្ញុំកណាឲ្យព្រះមេគុណអីមកហៅចឹងចឹងអាហៀអីដេកទៅណាទៅមិនកើតទេទៀតណាណាបាទៀតបាបាទណាបាមែនទេណាអត់លេងលេងទេកុំសបាយសើចហ្នឹងហើយប្រយ័ត្នតែកើតទុកណាបុរាណលោកទុកពាក្យឲ្យយើងដែរសបាយច្រើនចម្រើនអាយុសបាយប៉ុណ្ណាទឹកភ្នែកប៉ុណ្ណឹង មានពីរពាក្យដែរណាណែបើសបាយច្រើនចម្រើនអាយុអត់អីទេប្រយ័ត្នតែសបាយប៉ុណ្ណាកាត់ទុកប៉ុណ្ណឹងហ្នឹងហើយនេះពាក្យខ្លះសម្ដីខ្លះគិតថាមិនអីតែអីគិតថាមិនវិនិច្ឆ័យតែវិនិច្ឆ័យគិតថាមិនចម្រើនតែក៏ចម្រើនអាហ្នឹងវានៅលឿនតិចតិចហ្នឹងឯងតិចតិចហ្នឹងឯងនេះយើងមើលខ្មែរលើយើងដែលនៅក្នុងខេត្តបុរីរម៍ស៊ីសកេតនគររាជសីមាអីគេអត់មានពាក្យចែពាក្យអីដូចយើងទេនិយាយខ្មែរតែហ្មងហ្នឹងណាមិនជឿសួរលោកនៅលោកព្រះអង្គលោកនៅស្រុកនងស្រែតែនិយាយខ្មែរខ្មែរតែតាតាយាយយាយយ៉ាងតែហ្មងគ្មានកុំមានម៉ាយទេខ្មែរកម្ពុជាក្រោមយើងក៏អញ្ចឹងដែរបើថាយាយយាយតែហ្មងហើយតាតាតែហ្មងហើយពុកពុកម៉ែម៉ែអញ្ចឹងដែរអត់មានអ៊ីអត់មានអឹមអីទេតែយើងកដាលដូចចង់អាម៉េចតាណាហ្នឹងហើយហ្នឹងហើយអង្គល្អដើមល្អគុលវាទៅពុកកដាលអាម៉េចហ្នឹងហើយតែប្រើគ្រប់សពភាសាចិនមកទៅក៏ហៅចិនពេញតទឹកពេញតដីទៅភាសាខ្មែរអភាសាអង់គ្លេសចូលមកគឺថាអង់គ្លេសពេញតទឹកពេញតដីអញ្ចឹងទៅណារាប់តាំងពីឈ្មោះឡើងប៉ុន្តែខ្មែរនៅឯស្រុកលើដែលដីកាត់ទៅថៃនេះបើថាដាក់ឈ្មោះមកគឺថាអានមកគឺខ្មែរអញ្ចឹងហ្មងនៅកម្ពុជាក្រមបើថាដាក់ឈ្មោះខ្មែរបើថាខ្មែរអញ្ចឹងហ្មងបើថាតកូលគេឲ្យប្រើថាច់ឲ្យប្រើអីមែនក៏អានេះឈ្មោះកតុយហ្នឹងគឺថានៅតែច្បាស់ជាខ្មែរយើងហ្នឹងហើយតែយើងឯនេះតែមិនស្រួលបាត់ឈ្មោះខ្មែរហើយកូនស្រីទៅជួនកាលឈ្មោះចិនទៅជួនកាលឈ្មោះអាកៀងទៅនេះអញ្ចឹងនឹងជារឿងដែលខ្មែរយើងកដាលហ្នឹងវាចេះតែមិននឹងឆ្ងល់ហ្នឹងហើយអញ្ចឹងល្មមហើយណោះហ្នឹងហើយប៉ុណ្្នឹងតែចោះសើចក៏ច្រើនតែសូមឲ្យគិតឲ្យច្រើនជាងសើចទៅទៀនប្រុសហើយខ្ញុំកណាខ្ញុំមានបំណងអីទេគឺតែចង់តែជួយយើងទាំងអស់គ្នាឲ្យភ្ញាក់រលឹកនៅរឿងដែលយើងភ្លេចខ្លួនកុំជ្រុលកុំផ្ដេកផ្ដួលរហូតដល់តែបាត់បង់អីដែលជារបស់យើងទើបស្ដាយក្រោយធម្មទេសនាគិតថាមានប្រមាណប៉ុណ្ណឹងទេចោះសូមលើកយកកងការមហាកុសលកាលឡើងពីបុណ្យផ្កាប្រាក់ណាលោកទាវសុខសុនរីបាសកកែវយ៉ងនឹងគឺតែបានចូលរួមក្នុងបុណ្យផ្កា10លានរៀលលោកឯកឧត្តមសុំសារ៉ាត់លោកទាវកមហាបាសកាលេសុធារី17លាន60ម៉ឺនរៀលហើយនឹងមហាប្រជាពុទ្ធបរិស័ទទៀតមិនដឹងថារួបរួមគ្នាបានប៉ុណ្ណាប៉ុណ្ណីទេគឺថាហើយសូមឲ្យជួយថែមទៅលោកណាក្នុងមូលដ្ឋានទេទំនប់ម្រុងចូលនឹងព្រះមេគុណនោះនេះមិនមែនខ្ញុំកណាត់មករៃអង្គាសអីទេប៉ុន្តែនឹកឃើញថាដបូលសាលាបើកាលណារើហើយគឺថាតើរើទាំងអស់ហ្នឹងហើយបើរើទាំងអស់បន្តតថវិកាគ្រប់ដែរបានតែធ្វើទៅបានហើយបើសិនជាវត្តខ្ញុំកណាមិននិយាយទេតែនេះជាសាលារៀនណាសាលារៀនរបស់សាមណនិស្សិតដល់តែ200ជាងអង្គទៅទៀតកើន300 400ទៅគឺថាស្នាក់នៅនឹងផងរៀននឹងផងអញ្ចឹងបើដបូលភាសាចូលខាងមុខគឺថាលិចធ្លុះធ្លាយនឹងគឺថាវេទនាពុកខូចអស់ហើយអញ្ចឹងហើយយើងម្ដាយមួយជើងម្នាក់ទៅបរិស័ទមកក្នុងទីនេះច្រើនច្រើនអ្នកដែរឥឡូវអនុមោទនាញោមសុខសុនារីជាមួយនឹងញោមកៅយ៉ងហ្នឹងគឺថាថែម10លានទៀតដែរបាន20លានហើយ20លានហើយជាមួយនឹង17លាន60ម៉ឺនបាន30ណែ7លាន60ម៉ឺនហើយនឹងកញ្ចប់ថវិកាដែលមានតែប៉ុណ្ណឹងបានតែ30%នៃទំហំដែលយើងត្រូវកសាងទេណាចឹងដល់សល់70%ទេគឺថាលើកលោកម្នាក់មួយដៃមួយជើងម្នាក់ទៅក្បឿងម្នាក់មួយសន្លឹកមួយជាគឺថាធ្វើទៅសាលារៀនទេលោកណាសាលារៀនប្រសង់ទេហើយប្រសង់ហ្នឹងគឺកូនចៅយើងហ្នឹងហើយបើទោះតែអីក៏ថាអ្នកពោធិ៍សាត់ហ្នឹងដែរមិនមែនអ្នកពីកំពង់ឆ្នាំងកំពង់ចាមអីមករៀនហ្នឹងទេដើម្បីប្រកួតប្រជែងធនធានមនុស្សឲ្យចម្រុងចម្រើនក្នុងវិស័យសាសនានឹងតទៅយ៉ាងធម្មទេសនាទេសេសាមីទេធម្មវិសេសទេសនានឹងដែរដែលខ្ញុំកណ្ណាអាត្មាភាពប្រសិនមកទៅចាប់តែប៉ុណ្ណេះឯងអេវ